តែសម្រាប់នឹងទីតាំងនេះក៏យើងប្រជាជនហើយជាមួយនឹងអាជ្ញាធរគាត់គាត់បានលក់ដីនេះឲ្យខ្ញុំលក់ទីតាំងនេះឲ្យខ្ញុំក្នុងការធ្វើប៉ុន្តែដោយឡែកនៅក្នុងនេះគឺយើងមានចែកចែងជាប្រព័ន្ធក៏យើងចូលប្រព័ន្ធរចនាសម្ព័ន្ធឲ្យហើយបាទហើយផ្លូវនេះពីមុនគឺថាដើមឯងប៉ុន្តែដើរអាកាសទេដើរអាកាសទេដោយសារតែខ្ញុំចាក់ដីផងអីផងទៅហើយបានចែងជាផ្លូវប៉ុន្តែដោយឡែកខ្ញុំនិយាយកាត់មកវិញដែលខ្ញុំធ្វើការឈូសឆាយឈើនេះខ្ញុំបានសុំទៅខាងអាជ្ញាធរហើយគាត់បានអនុញ្ញាតហើយនឹងសុំម្ចាស់ផ្ទះនេះផងដើម្បីយើងធ្វើជាបដិសន្ធក្នុងការធ្វើណាអញ្ចឹងពេលខ្លះទៅយើងធ្វើមកជំហៀងប៉ុន្តែពេលខ្លះទៅជាងគាត់ការធ្វើរបស់គាត់ទៅពេលខ្លះក៏គាត់ធ្វើប្រហែលដែរគាត់មិនបានគ្រប់គ្រងតែខ្ញុំអត់សូវបាននៅក្នុងកំឡុងនោះដូច្នេះពេលខ្លះទៅការប៉ះពៀវាចេះតែមានប៉ុន្តែអ្វីដែលខ្ញុំធ្វើកន្លងមកនេះគឺបានថាខ្ញុំព្រមនឹងធ្វើព្រោះខ្ញុំអត់មានប្រកែកទេព្រោះយើងត្រូវខ្ញុំធ្វើនេះបណ្ដោះអាសន្នសម្រាប់នៅហាងខ្ញុំបើកហាងនៅខាងក្នុងមានន័យថាប្អូនមិនមានចេតនាក្នុងការបិទផ្លូវនេះទេអត់មានបិទទេណាអត់បិទទេព្រោះផ្លូវជាផ្លូវនេះជាជាងរបស់ខ្ញុំបាទនេះជាផ្លូវជាផ្លូវបាទនេះជាផ្លូវបើគ្រាន់តែអូនឯងធ្វើរោងសុំគេហើយសុំគេហើយការអនុញ្ញាតបាទអនុញ្ញាតអស់ហើយមកចាស់ផ្ទះរួចហើយបាទហើយមួយរយៈទេមិនអញ្ចឹងទេមិនមែនអីមកបិទផ្លូវអីរហូតទេអត់ទេវាខុសពីការចោតប្រកាន់របស់អ្នកភូមិមិនអញ្ចឹងខ្ញុំអត់ដឹងដែរបាទតែឥឡូវបងប្អូនមកដល់ថ្ងៃនេះម៉ោងនេះបងប្អូនសម្រាប់ជាមួយអាជ្ញាធរនិងអ្នកភូមិខ្ញុំអត់អីទេខ្ញុំអត់មានចំទាស់អីទេបាទខ្ញុំធ្វើតាមគាត់ឲ្យខ្ញុំធ្វើឲ្យស្អាតហើយផ្លូវនេះវាជួសជុលឲ្យបានស្អាតសម្រាប់នៅចរាចរណ៍បាទបាទនឹងចរាចរណ៍បាទសบายចិត្តអត់អីទេអត់អីទេប៉ុន្តែអញ្ចេះដោយសារតែពេលខ្លះទៅខ្ញុំអត់បានដឹងក្នុងការដែលគាត់ត្រូវធ្វើអញ្ចឹងដោយសារតែធម្មតាការដែលធ្វើអីមួយមួយដែលក៏កើតឡើងត្រូវរៀបការដល់អ្នកភូមិដល់ប្រធានភូមិក៏ជំទុកឬក៏អ្នកខាងភូមិនឹងហើយបានដឹងពីព័ត៌មានទាំងអស់នេះប្រាប់ខ្ញុំជាម្ចាស់ឲ្យបានដឹងបន្តិចទៅណាហើយខ្ញុំអត់បានដឹងសោះបាទបើអត់បានដឹងអញ្ចឹងវាទៅជារឿងមួយដែលស្រឡាំងកាំងហើយភ្ញាក់ផ្អើលនៅពួកគាត់នឹងបានធ្វើណាបាទអញ្ចឹងក៏ខ្ញុំចង់ជួបពួកគាត់ហើយចង់និយាយលេងជាមួយគាត់ថាតើវាហេតុការអីបានអញ្ចឹងក៏កើតឡើងអញ្ចឹងណាបងអញ្ចឹងខ្ញុំចង់ទៅខាងក្នុងដើម្បីនិយាយគ្នាមួយទៀតបងសុំខ្លីអ្នកភូមិនៅជិតខាងដែរមកជួបប្រស្រ័យតាក់ទងបញ្ហានឹងបងប្អូនភូមិទាំងអស់ហ្នឹងព្រោះខ្ញុំហ្នឹងឲ្យទៅទន្លេគឺខ្ញុំជិះម៉ូតូពីផ្ទះខ្ញុំមកគឺមកខ្ញុំមកដីខ្ញុំខាងមុខនេះហើយអញ្ចឹងជួបគ្នាតាមផ្លូវអ្នកដែលគាត់ម្សិលមិញប្រហែលអ្នកហ្នឹងគឺនិយាយគ្នាសើចដាក់គ្នាឈរដាក់គ្នារាល់ថ្ងៃហើយខ្ញុំអត់ដឹងថាហេតុអីក៏កើតរឿងឈឹងឡើងបាទខ្ញុំអត់ដែរមានបញ្ហាជាមួយបងប្អូនអ្នកភូមិសូម្បីតែបន្តិចណាបាទមួយទៀតបងខ្លីខ្លីបញ្ហាបងពងសំឡេងអ្នកភូមិថាបងពងសំឡេងប៉ះពាល់ទៅដល់គាត់ហ្នឹងយ៉ាងម៉េចឥឡូវបងសំអមយ៉ាងម៉េចដែរបញ្ហាទាំងអស់ហ្នឹងគឺខ្ញុំនឹងព្យាយាមនឹងធ្វើព្រោះឡានដែលយើងទិញមកដោយយើងជាធម្មតាដែលគេយកមកហ្នឹងគឺវាអញ្ចឹងណាអញ្ចឹងគ្រប់រូបមកគឺអញ្ចឹងឯងប៉ុន្តែដល់ឡែកនៅក្នុងការលើកសំឡេងក៏ខ្ញុំសូមអធិស្ឋានសម្រាប់បងប្អូនដែលរស់នៅក្នុងលបងខ្ញុំជាមួយប៉ុន្តែបើយើងទីភូមិយើងធំណាបើសិនជាយើងនិយាយថាពីប្លុកមួយទៅប្លុកមួយតើប្រហែលផ្ទះទេផ្ទះហ្នឹងអេដោយសារតែពេលខ្លះខ្ញុំធ្វើការយប់ហើយខ្ញុំចេញទៅពីបន្លប់ទៅខ្ញុំមករៀងអាធ្រាត្របន្តិចចំណាម៉ោង12ចំណាម៉ោង1ម៉ោង2ពេលខ្ញុំទៅខែទៅខ្ញុំត្រូវទៅរូបរះតិចទៅម៉ោង4ម៉ោង5ភ្លឺអញ្ចឹងទៅដល់អញ្ចឹងសំឡេងឡានក៏គោកវាតែតែមានអញ្ចឹងណាបាទខ្ញុំមកវិញចំណាទៀបភ្លឺមកពីខែនេះមកដល់នេះម៉ោង3ល្មមមកវិញមកបាទអញ្ចឹងសំឡេងឡានវាតែតែមានសម្រាប់នឹង
បងប្អូនខ្លះដែលគាត់គេមិនគាត់លក់គាត់គាត់មានអារម្មណ៍ឈឺកាត់អីអញ្ចឹងវាជារឿងមួយដែលខ្ញុំមិនដឹងថាទៅគួរតែធ្វើយ៉ាងណាប៉ុន្តែខ្ញុំនឹងខិតខំព្យាយាមសម្រាប់សម្រួលបាទធ្វើយ៉ាងណាដែរបាទកុំឲ្យប៉ះពាល់ទៅលើបងប្អូនខ្ញុំនៅភូមិនេះខ្ញុំសប្បាយចិត្តណាស់បាទខ្ញុំតាំងលំនៅនៅភូមិនោះដោយសារតែភូមិកន្លងមកគឺស្ងប់ស្ងាត់ហើយស្រួលណាស់ហើយមិនដែលមានបញ្ហាអីកើតឡើងទៅសន្តិសុខឬក៏អីទេហើយនៅក្នុងភូមិនេះធម្មតាឥឡូវនេះនៅក្នុងមួយឆ្នាំនេះបងប្អូនដែលប្រជាជនដែលគាត់ខ្លួននេះគាត់មានផ្ទះធ្វើជួលច្រើនពីមុនអត់មានទេដល់ឥឡូវមានទៅក៏មានខ្លះសៅអាទិត្យនឹងគាត់សុបាយអញ្ចឹងទៅទីផ្ទះមួយទៅផ្ទះមួយពួកខ្ញុំសុបាយដល់គាត់ដែរពួកខ្ញុំអារម្មណ៍នេះគឺខ្ញុំពេញចិត្តដែរព្រោះតែឲ្យមានអើងកងអីចឹងទៅពួកខ្ញុំអ្នកសិល្បៈឬតែសំឡេងនេះគឺខ្ញុំសុបាយដែរមិនដែលគិតអីទេហ្នឹងហើយឥឡូវបងប្អូនមានអីសារអីឆ្លើយតបជាមួយបងប្អូនប្រជាពលរដ្ឋមកដល់បងប្អូនចំណុចនេះអាចដោះស្រាយយ៉ាងម៉េចទៅសម្រាប់ខ្ញុំអាចខ្ញុំចង់ចូលទៅនោះដើម្បីជួយគ្នាហើយនេះនេះអូខេចា៎លោកពីសម្បត្តិនេះខ្ញុំឃើញថាជាប្រវត្តិនៅក្នុងការផ្សាយរបស់បណ្ដាញសង្គមគឺហូរដល់70គ្រួសារនៃឡាយនៅពេលដែលយើងចប់មកនេះខ្ញុំស្មានតែផ្លូវហ្នឹងគល់មុខផ្ទះវិជាប្រវត្តិការពិតលបងសូមកាមេរ៉ាចាប់យកលបងឲ្យជាប់ហ្នឹងអញ្ចឹងហើយទីតាំងដែលយើងកំពុងឈរនៅលើផ្លូវនេះពីមុនលោកពីសម្បត្តិបានបញ្ជាក់ថាវាស្រាប់នោះនោះគេដាក់ហាមស្ទូត្រីអត់សមបាទទេចា៎តែអញ្ចឹងទៅវាធ្វើឲ្យមានបញ្ហាដល់ប្រជាពលរដ្ឋគេខ្លះគាត់គិតថាគាត់អត់សុខចិត្តឡើយណាប៉ុន្តែលោកព្រះសម្បត្តិនៅតែសុំឲ្យគាត់ជជែកគ្នានិយាយគ្នាបាទប៉ុន្តែអត់អីទេចា៎តោះឥឡូវនេះខ្ញុំនៅក្នុងកម្មវិធីទៅតាមអរគុណទៅផ្ទះដើម្បីសុភាលោកព្រះសម្បត្តិបន្តនៅខាងអាញាធោព្រោះថ្ងៃនេះគាត់ខាងអាញាធោខាងឆាជុំគាត់ជួយដែរចា៎ទៅខាងបងប្អូនប្រជាពលរដ្ឋមានអញ្ជើញមកដែរបងដាក់ជើងបានមានខ្ញុំចូលខ្ញុំជើងគាត់តាមរយៈមេធ្វើបាទអញ្ចឹងប្រហែលគាត់មកបាទគឺជាជនដែរខ្ញុំមកនេះបាទលោកព្រឹទ្ធសង្វាត់បាទជាតារាចម្រៀងបាទប្រចាំភូមិវាដល់ល្បីបាទបានចេញមកបកស្រាយពាក់ព័ន្ធជីវរដ្ឋបាទសម្លេងមានបញ្ហាមួយគ្នារឿងថាគាត់បាត់ច្រកបាទបាត់ច្រកដល់ចញ្ចូលក៏ដូចជាសម្លេងបាទរំពងលឺបាទរំខានដល់ពួកគាត់ថាវាឯកសារគេបញ្ជូនទៅលើអស់ហើយអញ្ចឹងទៅខ្ញុំក៏អត់មានអីតវ៉ាទៀតទេបាទអញ្ចឹងហើយកន្លងបើមួយចង់ប្រដឹងម្ដងបន្តទៅទីខាងក៏ប៉ុន្តែគឺជាបញ្ហានេះឡានគុំទៅបាទឥឡូវគាត់ថាបានមកជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋបាទដែលបានតវ៉ាជាមួយនឹងបាទពួកគាត់សិលមិញបាទសិលមិញមានបញ្ហាបាទកាត់ឡើងបន្តិចបាទជាមួយនឹងប្រជាពលរដ្ឋបែរនៅក្បែរផ្ទះបាទលោកព្រះសវត្តបាទតោះមកតោះវ៉ារឿយទៅចាអ្នកគ្រប់ត្រអ្នកគ្រប់ពលចាខ្ញុំគ្រាន់តែអ្នកភូមិគ្រប់ត្រទេគ្រប់ត្រលោកពីសវត្តអត់ទេគ្រប់ត្រអ្នកភូមិអ្នកភូមិចាចាពាក់ព័ន្ធរឿងអីដែរវិញពាក់ព័ន្ធរឿងដីផ្លូវបាត់ផ្លូវខាងណាអ្នកបាត់វិញខាងណាអ្នកបាត់លោកព្រះសវត្តព្រះសវត្តគាត់មិនមែនបាត់ទេគាត់ធ្វើអាជីវកម្មដោយថាបដោះអសន្នប៉ុន្តែជាយូរដែរមកហើយបាទអ្នកភូមិអស់ប្រហែលគ្រួសារដែរវិញ70គ្រួសារគេគ្រួសារដែរទាំងអស់ប៉ុន្តែវត្តមានអត់មានទេគេតែធ្វើការអស់ហើយនៅតែចាស់ចាស់ទេដូចមកនេះនោះបាទបាទចា
បាទហើយព្រឹកសិនមិញមានតវ៉ាម្ដងរួចហើយសិលមួយថ្ងៃសិលមួយថ្ងៃចាបាទថ្ងៃនេះមានដំណោះស្រាយយ៉ាងម៉េចដែរជាមួយនឹងខាងពីប្រវត្តិនឹងលោកនេះគាត់មកដោះស្រាយមកនិយាយគ្នាដោះស្រាយតាមសន្តិវិធីរបស់គាត់បាទចាព្រោះអត់ទាន់ដឹងថាដោះស្រាយមិនដឹងឡើយទេបាទបាទខ្ញុំគ្រាន់តែជាពីពលរដ្ឋអ្នកគ្រប់គ្រងមួយរូបទេដាក់ពាក្យមកខែអត់បាទដាក់ពាក្យទាំងអស់បានខែវិញពាក្យពលការនេះអូនខ្ញុំដាក់ពាក្យអត់ទុំខែបាទចាអញ្ចឹងក៏យកដាក់ពាក្យស្នើអ្វីខ្លះស្នើពាក្យពលរបស់ខ្លៅប៉ុណ្ណឹងឲ្យទុកប៉ុណ្ណឹងអញ្ចឹងណាបាទប្អូនធៀបច្បាប់ប៉ុណ្ណឹងឲ្យទុកប៉ុណ្ណឹងបាទអញ្ចឹងអ្វីមួយយើងត្រូវមានការដំណោះស្រាយដោយថាលើសលួនបន្តិចបន្តួចវាតែងតែមានណាណាហ្នឹងហើយអញ្ចឹងខាងឲ្យខាងប្អូនធៀបច្បាប់ក៏ដោះស្រាយខាងខ្ញុំនេះក៏ត្រូវការសម្រួលសម្រួលគ្នាទៅថ្ងៃមុខដោយថាផ្លូវ10ម៉ែត្រគឺ10ម៉ែត្រទៅផ្លូវ8ម៉ែត្រគឺ8ម៉ែត្រតែប៉ុណ្ណឹងទេហើយអាជ្ញាធរដែនដីដាក់ពាក្យទៅហើយអត់ឃើញដំណោះស្រាយអញ្ចឹងបានបើមានដំណោះស្រាយតាំងពីមុនមកសម្រួលស្រួលមកប្រាប់ប្អូនភាពសុវត្ថិឲ្យដឹងមុនណាណាវាអត់មានបញ្ហាអីទេតែប៉ុណ្្នឹងអរគុណបាទអត់ទៅបងសុំទៅបងបងបងសុំប្រាប់ជូនទីមុខបងខ្ញុំឈ្មោះនួនលីនួនលីបាទបងមានប្រជាជនប្រមាណហើយខ្ញុំថា5បាទហើយបងមកទីនេះបងមកទីនេះដើម្បីអ្វីដែរបងដើម្បីតែពាក់ព័ន្ធរឿងផ្លូវពាក់ព័ន្ធរឿងផ្លូវហើយនៅក្នុងនោះពាក់ព័ន្ធរឿងផ្លូវតើបងប្រជាពលរដ្ឋបងដែលមកពាក់ព័ន្ធជារឿងផ្លូវឬផ្លូវតែផ្លូវវាបៀបបាញ់ផ្លូវហ្នឹងកាលពីប្រវត្តិមុនថាឯតុង10ម៉ែត្រតែឥឡូវនៅប្រមាណនេះក្នុងខ្លាំងនោះចាបាទនៅហ្នឹងថាភូមិគេសង្កាត់សង្កាត់គេឥឡូវសង្កាត់គោកឃ្លៀងហ្នឹងបាទសង្កាត់គោកឃ្លៀងជ្រៃបាទខណ្ឌតែសុកចាហើយប្រជាពលរដ្ឋយើងមានប្រមាណគ្រួសារដែរដែលគាត់មកតវ៉ាពីបញ្ហាផ្លូវហ្នឹងបងហើយនៅក្នុងនោះប្រព័ន្ធរឿងនៅតែប្រជាពលរដ្ឋបងដែលមកពាក់ព័ន្ធជាបងអាចនិយាយជួបគ្នាបានវាបានប្រហែលជាប្រមាណ90%គ្រួសារបងបាទបាទអរគុណបងស្រីបាទអរគុណបាទសម្រាប់ភិបរដ្ឋគាត់មានមតិផ្សេងបាទឥឡូវនេះបាទបាទមិញបាទលោកព្រឹទ្ធសវត្តបាទដែលជាតារាចម្រៀងបាទប្រចាំផលិតកម្មហងមាសដល់លបីគាត់បានបកស្រាយជាមួយបងប្អូនភិបរដ្ឋរួចមកហើយបាទណាខ្ញុំទៀតសិនបងអាចនិយាយជួបទៅអាចទៅទៅទៅមិញសារទៅក្រៅទៅក្នុងក្នុងទៅបាទសម្រាប់ភិបរដ្ឋគាត់មានមតិផ្សេងបាទឥឡូវនេះបាទបាទមិញបាទលោកព្រឹទ្ធសវត្តបាទជាតារាចម្រៀងបាទប្រចាំតាមក្នុងដល់បីគាត់បានបកស្រាយជាមួយបងប្អូនពីគាត់ព្រោះហើយបើផ្លូវសាធារណៈធំក៏គឺបានទៅយកផ្លូវមកទៅកម្មសិទ្ធិខ្លួនឯងបានទេអ៊ំណាបាទឥឡូវអាចនិយាយគ្នាបានទេណាអ៊ំណាបាទអរគុណបាទបាទព្រឹកនេះបាទជីវរដ្ឋបាទតំណាងឲ្យ70គ្រួសារបានបានលើគ្នាបាទដើម្បីមកបាទបាទប្រកាសបាទបញ្ចប់រឿងបាទជាមួយនឹងតារាចម្រៀងព្រៀបសវត្តបាទបន្តិចទៀតបាទមានអាជ្ញាធរបាទអាជ្ញាធរមូលដ្ឋានក៏ដូចជាបាទបាទសមត្ថកិច្ចបាទមូលដ្ឋាននឹងមានប៉ុស្តិ៍ក្រាំងត្រង់បាទនឹងលោកមើងមនិតដែលជាអបាខានក៏បានមកសម្របសម្រួលដើម្បីបញ្ចប់រឿងផងដែរបាទបាទយើងចូលមកដល់ក្នុងបរិវេណបាទផ្ទះរបស់លោកព្រឹទ្ធសវត្តវិញម្ដងបាទបាទលើគ្នាបាទដើម្បីមកបាទបាទប្រកាសបាទបញ្ចប់រឿងបាទជាមួយនឹងតារាចម្រៀងព្រឹទ្ធសវត្តបាទបន្តិចទៀតបាទមានអាជ្ញាធរបាទអាជ្ញាធរមូលដ្ឋានក៏ដូចជាបាទបាទសមត្ថកិច្ចបាទមូលដ្ឋាននឹងមានប៉ុស្តិ៍ក្រាំងត្រង់
និងលោកបើមនិតដែលជាអបាទបលឿនថោកខណ្ឌសុខរបស់បានចុះមកដល់ដើម្បីធ្វើការដោះស្រាយមករវាងវិជាប្រវត្តិជាមួយនឹងលោកព្រះសវត្តក្នុងបរិវេណបាទផ្ទះរបស់លោកព្រះសវត្តវិញម្ដងបាទលើគ្នាបាទដើម្បីមកបាទថាបាទស្កាត់បាទបញ្ចប់រឿងបាទជាមួយនឹងតារាជំនាញព្រះសវត្តបាទបន្តិចទៀតបាទមានអញ្ញាធម៌បាទអញ្ញាធម៌មូលដ្ឋានក៏ដូចជាបាទបាទសមត្ថកិច្ចបាទខាងនឹងមានជើងអត់ជើងនឹងលោកបើមនិតដែលជាបាទបលឿនអញ្ញាធម៌ខណ្ឌសុខរបស់បានចុះមកដល់ដើម្បីធ្វើការដោះស្រាយមករៀងវិជាប្រវត្តិជាមួយនឹងវិជ្ជាវត្តក្នុងបរិវេណបាទផ្ទះរបស់លោកព្រះសវត្តផងមកមើលយើងបញ្ចប់រឿងបាទជាមួយនឹងមានព្រះសវត្តបាទសេចក្ដីបាទមានអញ្ញាធម៌បាទអញ្ញាធម៌ស្ថានភាពជាបាទមកបាទបន្តិចទៀតនេះបាទមានការបាទជំនួបរវាងបាទលោកព្រះសវត្តនិងតំណាងវិជ្ជាប្រវត្តិបាទ70គ្រួសារបាទរួមនឹងអាញាធរដែលដីបាទរបស់ខណ្ឌសែនសុខបាទបានមកចូលរួមបាទក្នុងផ្ទះរបស់លោកព្រះសវត្តផ្ទាល់តែម្ដងបាទគឺស្ថិតនៅបាទភូមិចេះសង្កាត់បាទគុកឃ្លៀងខណ្ឌសែនសុខបាទបាទទីនេះបាទមានការបាទជំនួបមកយើងបាទវត្តនេះបាទតាបាទលទ្ធផលនៃការបាទជាប់នៅវិញបាទជាប្រវត្តិនឹងលោកព្រះសវត្តអាចនឹងបញ្ចប់នៅព្រឹកនេះឬយ៉ាងណាបាទសូមរងចាំតាមបានបាទការផ្សាយផ្ទាល់របស់ភេកណត់ញូដែលមានជាបាទគូសាមកកំពុងធ្វើការឡាយទៅផ្ទះរបស់លោកព្រះសវត្តផ្ទាល់តែម្ដងបាទបាទគឺមានការអនុញ្ញាតបាទពីលោកព្រះសវត្តបាទទៅបាទជាប្រវត្តិក៏ដូចជាអញ្ញាធម៌បាទរួមនឹងក្រុមអ្នកសាព័ត៌មានជាច្រើនអ្នកបានចូលមកដល់ផ្ទះរបស់គាត់បាទគាត់អនុញ្ញាតចូលបានផលបាទក្រុមអ្នកសាព័ត៌មានបានចូលមកធ្វើការឡាយទល់ទីនេះបាទអាចនឹងបញ្ចប់ប្រតិភិឬយ៉ាងណាបាទសូមរងចាំតាមបានបាទការផ្សាយផ្ទាល់របស់ភេកណត់ញូដែលមានជាបាទគូសាមកធ្វើការឡាយទៅផ្ទះរបស់លោកព្រះសវត្តផ្ទាល់តែម្ដងបាទបាទគឺមានការអនុញ្ញាតបាទពីលោកព្រះសវត្តបាទទៅបាទជាប្រវត្តិក៏ដូចជាអញ្ញាធម៌បាទរួមនឹងក្រុមអ្នកសាព័ត៌មានជាច្រើនអ្នកបានចូលមកដល់ផ្ទះរបស់គាត់បាទគាត់អនុញ្ញាតចូលបានផលបាទក្រុមអ្នកសាព័ត៌មានបានចូលមកធ្វើការឡាយទល់ទីនេះបាទចប់ប្រតិភិឬយ៉ាងណាបាទសូមរងចាំបាទបាទការផ្សាយផ្ទាល់របស់ភេកណត់ញូដែលមានជាបាទសាមបាទធ្វើការឡាយទៅផ្ទះរបស់លោកព្រះសវត្តផ្ទាល់តែម្ដងបាទលោកស្រីបាទខណៈពេលនេះជាបាទសុសាបាទក្រុមការងារសត្វញូបានកំពុងទៅចាប់សាច់ទួលបាននៅក្នុងផ្ទះរបស់លោកព្រៀបសវត្តតែម្ដងបាទពពណ៌នឹងការបាទបាទទំនាស់រវាងបាទពលរដ្ឋបាទចសិកុសាបាទគឺបាទទី1គឺបាទថាពលរដ្ឋប្តឹងថាមានសម្លេងថ្លង់បាទថ្លង់ថ្លង់រថយន្តបាទក៏ដូចជាថាបិទផ្លូវបាទថាលោកព្រៀបសវត្តយល់ឡានបាទលោកស្រីបាទថាបិទផ្លូវពុតបាទសុសាបាទក្រុមការងារសត្វញូបានកំពុងទៅចាប់សាច់ទួលបាននៅក្នុងផ្ទះរបស់លោកព្រៀបសវត្តតែម្ដងបាទពពណ៌នឹងការបាទបាទទំនាស់រវាងបាទពលរដ្ឋបាទចសិកុសាបាទគឺបាទទី1គឺបាទថាបាទបន្តិចទៀតនេះបាទបាទលោកព្រះសវត្តនិងបុរដ្ឋបាទ70តំណាងឲ្យ70គ្រួសារបាទរួមទាំងអាញាធរកណ្ដាលសុខបាទនឹងធ្វើការបាទសម្របសម្រួលបាទដើម្បីបាទរកដំណោះស្រាយបញ្ចប់រឿងបាទវិវាទរវាងលោកនិងបាទបុរដ្ឋដែលរស់នៅក្បែរផ្ទះរបស់គាត់បាទ
បាទបាទបន្តិចទៀតនេះបាទបាទលោកព្រឹទ្ធសវត្តនិងបុរដ្ឋបាទ70តំណាងឲ្យ70គ្រួសារបាទរួមទាំងអ្នកផងអាណាសុខបាទនឹងធ្វើការបាទសម្របសម្រួលបាទដើម្បីបាទរកដំណោះស្រាយបញ្ចប់រឿងបាទវិវាទរវាងលោកនិងបាទបុរដ្ឋដែលរស់នៅក្បែរផ្ទះរបស់គាត់បាទបាទប្រតិជនហើយបាទបន្តិចទៀតនេះបាទលោកសន្តិភាពបាទលោកប្រធានដែលកំពុងបាទអង្គុយបាទរងចាំបាទការសម្របសម្រួលរវាងអាជ្ញាធរបាទជាមួយនឹងពួកគាត់នៅលោកព្រឹទ្ធសវត្តផងដែរបាទរកតតត្រៃចប់រឿងបាទវិវាទរវាងលោកនឹងបាទរដ្ឋគេមកបញ្ចប់សម្របសម្រួលដោយមានអាជ្ញាធរចូលរួមសម្របសម្រួលដើម្បីបញ្ចប់រឿងរកតំណស្រ័យនៅដែលជាប្រវត្តិដែលប្តឹងប្រមាណចំណុចបាទវាងលោកវិវត្តយើងសង្កេតរោពយន្តដូចជាការបិទផ្លូវស្ទះគុកវត្តផ្លូវវត្តរងចាំបាទប្រកបទទួលយកបាននឹងបញ្ចប់រឿងនៅព្រឹកនេះបាទជាមួយនឹងគុកវត្តនៅលោកព្រឹទ្ធសវត្តផងដែរបាទបាទមានជាគាត់មកប្រចាំតាមពេលដែលគាត់មានការចែកចាយជាមួយអាជ្ញាធរហើយគាត់នឹងឲ្យបាត់ត្រូវដំណោះស្រាយនៅលើជាប្រវត្តិដែលបានចំណុចបាទរឿងនេះបាទបាទនេះជាបរិវេណបាទផ្ទះរបស់លោកពេជ្រសវត្តដែលមានក្រុមការងារត្រួតពិនិត្យយូរនឹងវាសាព័ត៌មានផ្សេងផ្សេងទៀតក៏បាទកំពុងការប្រតិភពបាទដើម្បីឲ្យបងប្អូនបាទបានជ្រាបបាទនឹងអរលោកបាទនៅផ្ទះព្រឹទ្ធសវត្តម្ដងដែរម្ដងដែរណាសន្តិសន្តិបាយទេណាសាច់បាទបំលាយបាទបាទរសារតែមានការសនំពោពីបាទបាទក្រុមគ្រួសាររបស់លោកព្រឹទ្ធសវត្តបាទមិនទាន់ឲ្យឡាយបាទនៅពេលដែលគាត់សវត្តកិច្ចធ្វើការដោះស្រាយជាមួយនឹងជីវរដ្ឋជំបាទមកប្រតិភពនៅខាងក្រៅបាទដើម្បីឲ្យបងប្អូនបាទរងចាំតាមដានបាទបន្តនៅការចរចានេះចប់បាទលោកព្រឹទ្ធសវត្តនឹងប្រកបព័ត៌មានអត់ជូនបាទក្រុមការងារសុខភាពបាទជំបាននឹងផ្ដល់ព័ត៌មានជូនបងប្អូនបន្តទៀតបាទដើម្បីបាទដឹងថាបាទព្រឹកនេះបាទការសម្របសម្រួលបញ្ចប់រឿងរិទ្ធិរានោះបាទរងចាំបាទអាជ្ញាធរគាត់បាទនឹងជីវរដ្ឋព្រមនឹងព្រឹទ្ធសវត្តបាទបាទដោះស្រាយគ្នារួចរាល់បាទខ្ញុំបាទនឹងធ្វើការផ្សាយផ្ទាល់ជូនបងប្អូនបាទបន្តទៀតបាទអរគុណបាទលោកព្រឹទ្ធសវត្តនឹងប្រោព័ត៌មានអត់ជូនបាទក្រុមការងារសុខបាទខ្ញុំបាទនឹងប្រោព័ត៌មានជូនបងប្អូនបន្តទៀតបាទដើម្បីរីយើងបន្តទៀតទៅការក្រៅវិញប្រោព័ត៌មានបញ្ចប់រឿងរិទ្ធិរានោះបាទរងចាំបាទអាជ្ញាធរគាត់បាទនឹងជីវរដ្ឋព្រមនឹងព្រឹទ្ធសវត្តបាទបាទដោះស្រាយគ្នារួចរាល់បាទខ្ញុំបាទនឹងធ្វើការផ្សាយផ្ទាល់ជូនបងប្អូនបាទបន្តទៀតបាទអរគុណលោកព្រឹទ្ធសវត្តប្រោព័ត៌មានអត់ជូនបាទក្រុមការងារសុខបាទខ្ញុំបាទនឹងប្រោព័ត៌មានជូនបងប្អូនបន្តទៀតបាទដើម្បីប្រើយើងបន្តទៀតទៅការក្រៅវិញប្រោព័ត៌មានបញ្ចប់រឿងរិទ្ធិរានោះបាទរងចាំបាទអាជ្ញាធរគាត់បាទនឹងជីវរដ្ឋព្រមនឹងព្រឹទ្ធសវត្តបាទបាទដោះស្រាយគ្នារួចរាល់បាទខ្ញុំបាទនឹងធ្វើការផ្សាយផ្ទាល់ជូនបងប្អូនបាទបន្តទៀតបាទអរគុណបន្តទៀតឡើងវិញហើយយើងបន្តទៅទៀតទៅការវិញ្ញាណរបស់ចំពោះយ៉ាងនោះ
ញុំចូលមកក្នុងនេះដែរមេធាវីការពីក្តីដែរពីពីទុកកាមេរ៉ាសិនកាន់ហ្នឹងខ្ញុំយកតូបតូដល់ក្រៅទុកកាមេរ៉ាសិនកាន់ខ្ញុំយកតូខ្ញុំខ្លាចនិយាយសិនពីពេលជាមកដល់ចិត្ត3ខែទៅអត់ទៅយើងផ្ទឡើងទេកាមេរ៉ាកាន់ខ្ញុំយកតូបតូដល់ក្រៅកាមេរ៉ាសិនកាន់ខ្ញុំយកតូបាទអព្រមតទូទស្សនជនបានជាអតិធិបតនៅក្នុងបរិវេណផ្ទះបងព្រះសវត្តដែលឃើញមកអូជីវរតយើងដែលគាត់បាទមានការមិនសុខចិត្តខ្លះពាក់ព័ន្ធនឹងប្រមាណចំណុចដែលគាត់បានលើកឡើងគាត់ថាចំណុចទី1មានទាំងសំឡេងបាទរំខានបាទទី2នេះគឺប្រិមត្តទស្សនជនជាអតិថិភាពអាជីវកម្មអាឈើនេះគឺបាត់ផ្លូវហើយបងព្រះសវត្តដែលឃើញមកអូជីវរតយ៉ាងទៀតនេះគឺបាទសូមអោយកំចតឡានស្ដាស់ហើយពេលនេះគាត់កំពុងតែធ្វើការចរចាចំណុចពុំតែអាយនិយាយជាមួយបងជីវរតបាទគាត់ថាចំណុចទី1មានទាំងសំឡេងបាទរំខានបាទទី2នេះគឺបាទយើងឃើញជាទិដ្ឋភាពដែលបងប្អូនជីវរតដែលគាត់ជាកម្មអញ្ជើញបាទខ្លែងក្នុងផ្ទះបាទផ្ទះវងពុទ្ធិអពុបាទពុទ្ធិវត្តតែម្ដងបាទពុទ្ធិវត្តតែម្ដងបាទដាស់ឲ្យពេលនេះគាត់កំពុងតែធ្វើការចរចាចំណុចពុំតែអាយនិយាយជាមួយបងជីវរតបាទចំណុចទី1មានទាំងបាទយើងឃើញជាទិដ្ឋភាពដែលបងប្អូនជីវរតដែលគាត់មកអញ្ជើញបាទខ្លែងក្នុងផ្ទះផ្ទះបងជិតពូបាទពីសវត្តដងបាទបងពីវត្តដងបាទដាក់ឲ្យពេញគាត់ក្នុងការចរចាបាទជាដោយសារមកនេះគាត់សូមអនុញ្ញាតបាទសូមអនុសាសន៍ព្រមទាំងអស់សូមមេត្តាគាត់កំពុងតែពិភាក្សាគ្នាបាទពិភាក្សារោគដំណោះស្រាយជុំវិញករណីខាងលើដែលអញ្ចឹងយើងសូមឲ្យបាទយកឲ្យឆ្ងាយពីកន្លែងគាត់ពិភាក្សាសិនបាទគាត់សូមសិនហើយយើងមើលធ្វើការដាក់ទៅរូបភាពនៅកន្លែងមកពុទ្ធជីវរតបាទដោយសារមកនេះគាត់ពេញបញ្ញាបាទបាទសូមថាលោកបាទអរគុណច្រើនមែនទែនហើយយើងខ្ញុំឆ្លើយខមមិនបងប្អូនបាទឆ្លើយខមមិនបងប្អូនសង្គមតែពិភាក្សាគ្នាបាទគាត់ស្រឡាញ់ធម្មជាតិមើលទៅបាទជាមើលទស្សនវិជ្ជាផ្ទះគាត់គឺសម្បូរទៅដោយដើមឈើហើយជាមួយគ្នាខាងលើគឺយើងបញ្ជាក់ពីដំបូងហើយគឺបងប្អូនជាប្រវត្តិចំនួនយើងទទួលប្រភពព័ត៌មានបាទបងប្អូនជាប្រវត្តិថាចំនួន70គ្រួសារបានអមតុការអតវ៉ាបាទពាក់ព័ន្ធនឹងបាទបងព្រឹកសុវត្ថិតែជាតារាចម្រៀងលបិនៅលក្ខណ្ឌហងមីគាត់ថាចោទថាគាត់ធ្វើបាទរំលោភលើសាធារណៈយកបាទអាជីវកម្មអាជីវត្រៃបាទអាឈើអាឈើរំលោភលើផ្លូវសាធារណៈបាទទីសំឡេងរំខានដល់ពលជីវរដ្ឋបាទបានអមតុការគាត់បើកឡានបើកអីនេះសំឡេងរੂអីចឹងទៅបាទប៉ះពាល់ដល់គាត់បាទតែគាត់ខ្ញុំពោប្រមាណចំណុចហ្នឹងព្រមថាចោទថាគាត់ធ្វើគុំគ្រឹះអនុលោមទៅសាធារណៈយកបាទជាកម្មអាចត្រៃបាទអាចឈឺអាចឈឺអនុលោមលើផ្លូវគឺនេះជាទិដ្ឋភាពផ្ទាល់នៃឋានដល់ពុកជីវរត
ផុតបាទតែគាត់បើកឡានបើកអីនេះសំលេងរੂអញ្ចឹងទៅបាទបាទលោកស្រីបាទបន្តិចទៀតនេះលទ្ធផលបាទគឺការចរចារវាងបាទលោកព្រីសថាថាគាត់ធ្វើគុំគិតអំលោកទៅថាថាយកបាទអាជីវកម្មអាចស្រេចបាទបាទមានវត្តមាននៅក្នុងបាទបរិវេណផ្ទះលោកលោកព្រីសវត្តនឹងផ្ដល់ព័ត៌មានលម្អិតជូនបងប្អូនតែងតែនិយមរកការផ្សាយផ្ទាល់របស់ពេជ្រញូបាទទាំងអស់គ្នាបាទបងមានដឹងថាការចរចានេះមកគាត់យកព្រមមកចំណុចដែរដឹងណាខ្ញុំមិនគាត់ដឹងមកគាត់គាត់គាត់ជាពាក្យពួននឹងបងមកនឹងមានសំណើអីខ្លះជាមួយនឹងលោកព្រះសវត្តមកពីនេះខាងណាក៏និយាយបានមកមានមិនចង់ហើយសម្រាប់យើងហើយយើងចង់បានឲ្យមានដំណោះស្រាយមួយល្អយើងអត់ផ្លូវធ្វើដំណើរឲ្យស្រួលសម្រាប់ជីវរដ្ឋយើងចេញចូលទាំងទាំងបាទខ្ញុំផលប៉ះពាល់ខាងមួយវាគាត់ថារៀនមកត្រូវរងឈើនៅតាមផ្លូវអញ្ចឹងជាហោក្មេងវាធ្វើដំណើរទៅរៀនទៅអីអញ្ចឹងយើងអាចប៉ះពាល់ក៏ហុយទៅលើចាស់អញ្ចឹងណាមែនបាទតែប៉ុណ្្នឹងឯងសូមមើលគាត់មានដំណោះស្រាយចាំបាទជាសំរុំមួយជីវរដ្ឋយើងទៅបាទបាទបាទប៉ុណ្ណឹងបាទនេះហៅភូមិវិរៈខ្ញុំច្រេះខ្ញុំច្រេះសង្កាត់នឹងកាត់គោឃ្លៀងគាត់គឺមានការសុខខាន់40សុខបាទអរគុណគាត់មិនដែលមានជំងឺឬក៏ជំងឺណាមួយរវាងបាក់គាត់នៅជាវត្តក៏អញ្ញាតីទេគឺបាក់តារាជំងឺដល់3លើកសម្បត្តិនេះគឺបាក់គាត់បានល្អមែនតើបានរីកចម្រើនបាទនេះបងប្អូនដែលនៅក្បែរក្បែរផ្ទះរបស់លោកព្រះសម្បត្តិមកគាត់មកថ្ងៃនេះមកដើម្បីបាទសំណងពរបាទដើម្បីបាទគាត់មានចង់បានអ្វីវិញឆ្ងាយទេបាទចង់មានរឿងវិញឆ្ងាយនេះគឺត្រឹមតែចប់រឿងបាទសំណើឲ្យលោកព្រះសវត្តបាទបាទកុំបាទបើករោងឈើអាឈើនឹងនៅកណ្ដាលផ្លូវបាទធ្វើឲ្យមានការបាទកកស្ទះបាទនៃការធ្វើដំណើររបស់ពួកគាត់បាទបាទពាក្យពតនឹងករណីខាងលើនេះបាទជុំវិញមកជីវរដ្ឋមកតវ៉ារឿងបាទពាក្យពតនឹងទី1សំឡេងបាទប្រូបាទសំរីរថយន្តរបស់លោកព្រះសវត្តទី2បាទបាទលោកព្រះសវត្តគាត់បើករោងអាចឈើនៅមកកណ្ដាលផ្លូវបាទប្រមៀលលំអិតបាទក្រោយពេលដែលសមាជិកអញ្ញាធមមូលដ្ឋានបាទខណ្ឌសុខគាត់ដោះស្រាយចប់សុខគ្រប់បាទខ្ញុំបាទនឹងក្រុមការងារខាងយូនឹងធ្វើការបង្ខុសតាមអេបនឹងថ្នោតបាទអេបស្រត់ញូបាទThank you.
ណ្ណឹងទៅបើអូមានបញ្ហាអីដែលខ្លះដែលស្នើឲ្យលោកព្រះសវត្តខ្ញុំអត់មានបញ្ហាបងខាងនេះហ្នឹងដោយសារខាងក្នុងប្លង់វាមានដែលគេបង្ហាញមកវាមានក្បាលដីវា10ម៉ែត្រតាមផ្លូវវា10ម៉ែត្រជាងរវាងប្លង់ដីលេខ174និង175ហ្នឹងហើយដល់ពេលភាពជាក់ស្ដែងទៅសាកបោះជាមើលទៅវាឃើញមានតែបានតែ7ម៉ែត្រអញ្ចឹងបងផ្លូវក្រោយទៅផ្លូវចំហៀងខាងបងលើកំណោះខាងណាគេនេះបរិបរមឲ្យតូចខ្ញុំអត់ដឹងដែរបងព្រោះខ្ញុំអត់ធានតន់ថាខាងណាដែរបងព្រោះខ្ញុំខាងណាបើដីនោះពីតាមតាពាំងរួមបាទបាទតាពាំងរួមដល់លុបទៅដល់លុបទៅមិនដឹងថាក្បាលដីគាត់ប៉ុន្មានមិនដឹងថាគាត់ចូលឬក៏អត់ទេតែគាត់ថាយើងគាត់បិទប្រកាសអញ្ចឹងយើងចេះតែភ័យអញ្ចឹងខ្លាចលោកម្ដាយផងណាមកទៅដល់ពេលនេះទៅទៅលើដីជួនទៅខ្លាចអញ្ចឹងពីផ្លូវទៅវាមិនដឹងថាខាងណាអ្នកចូលអញ្ចឹងគេត្រូវទៅពីទៅខាងណាដូចផ្លូវខាងលិចអញ្ចឹងខ្ញុំគាត់ណាស្នងកឲ្យគាត់ចូលអីអីក្នុងចេញទៅគាត់ច្រឡំគ្នាកម្មកងចាក់ហ្នឹងក៏ដល់ដែរចាតែប៉ុណ្ណឹងអត់មានបាទគាត់ប៉ុណ្ណឹងឯងខ្ញុំជាងហ្នឹងបាទបាទចាចាំទៅចូលទៅអឺគេយកកាត់ទៀតទៅហ្នឹងគឺទៅតែអត់មានអត់បាំងហ្នឹងអស់មកគេមកយើងចាំស្ដាប់មកនេះកាលនេះពួកគាត់កំពុងតែធ្វើការដោះស្រាយគ្នាជាមួយនឹងបងប្អូនប្រជាពលរដ្ឋក៏ដូចជាលោកមេភូមិចៅសង្កាត់ផងដែរឡាយនោះនេះវិញទៅបាទមិនដែរវិញ 3K ហ្នឹងធ្លាក់អស់
បាទបន្តិចទៀតខ្ញុំបាទនឹងផ្ដិតរូបភាពបាទការបកស្រាយរបស់ពាក្យសវ័នក្រោយពីបាទការចរចាជាមួយនឹងអញ្ញាធរក៏ដូចជាប្រជាពលរដ្ឋបាទចាត់គ្រួសារនេះបាទជួយបងប្អូនទាំងអស់គ្នាស្វាគមន៍ឲ្យមានការសង្ស័យអ្វីទាំងអស់បាទបាទបន្តិចទៀតនេះបាទគាត់អនុញ្ញាតបាទធ្វើសន្និសិទសារព័ត៌មានមកខ្ញុំបាទនឹងធ្វើការបាទបាទ live ផ្ទាល់ជូនបងប្អូនបាទទាំងអស់គ្នាបាទអរគុណបាទបាទគាត់កំពុងតែធ្វើការចរចាបាទជាមួយនឹងអាជ្ញាធរបាទក៏ដូចជាប្រជារដ្ឋបាទ70គ្រួសារនេះផងដែរបាទបាទដោយសារតែសូមអនុញ្ញាតមិនទាន់អាយឡាយបាទនៅពេលគាត់កំពុងតែធ្វើការដោះស្រាយជាមួយនឹងអាជ្ញាធរនឹងជីវរដ្ឋបាទបន្តិចទៀតគាត់នឹងដោះស្រាយរួចរាល់បាទគាត់ធ្វើការបកស្រាយជូនបងប្អូនដែលតែងតែនិយមរកការផ្សាយផ្ទាល់របស់ Page Not New បាទខ្ញុំបាទផ្សាយផ្ទាល់ព័ត៌មានបាត់ជូនបងប្អូនបាទក៏មកមានការបានយល់ច្រឡំទាំងសងខាងថាខាងណាខុសត្រូវនោះបាទរងចាំសមាជិកក៏ដោះស្រាយរួចរាល់សិនបាទលទ្ធផលយ៉ាងណានោះបាទបន្តិចទៀតបាទលោកព្រះសវត្តក៏ដូចជាតំណាងបាទជីវរដ្ឋ70ភាសានិងអាញាធរដែលមានបាទបាទអាញាធរខណ្ឌសុកបាទគាត់មកចូលរួមផងដែរបាទជំនាញបាទបញ្ហាដីធ្លីជាមួយនឹងជីវរដ្ឋនិងលោកព្រះសវត្តបាទបញ្ហាផ្លូវបាទមិនដីធ្លីគឺផ្លូវបាទលោកព្រះសវត្តក៏បានដាក់ម៉ាស៊ីនអាឈើបាទនៅផ្លូវកណ្ដាលផ្លូវបាទកណ្ដាលឲ្យពួកគាត់មកធ្វើដំណើរទៅមកមិនកើតអូនជួយសៀមម្នាក់មួយផងនេះគឺជាដកការជំនាញរបស់នៃព្រះរាជាណាចក្រកម្ពុជាយើងផងដែរដែលពពកបាទនេះព្រមអ្នកផ្សព្វព័ត៌មានជាច្រើនអង្គភាពណាកំពុងតែរងចាំបាទបាទលទ្ធផលបាទនឹងផ្សាយជូនបងប្អូនបាទនៅកំពុងតែធ្វើការតាមដានទាំងអស់គ្នាបាទ
តិកជនបាទដោយសារតែបាទខាងក្រុមគ្រូសាស្ត្ររបស់លោកពិសវត្តគាត់បាទសុំមិនអនុញ្ញាតបាទឲ្យបាទឡាយនៅពេលគាត់កំពុងតែជួបមកពីដោះស្រាយគ្នាបាទជាមួយអាជ្ញាធរដូចជាជីវរដ្ឋដែរបាទក្រុមការងារបាទថនយូបាទសុំអភិទោសបាទពីសំណាក់បងប្អូនដែរបាទដែលកំពុងធ្វើការផ្សាយផ្ទាល់នេះផងដែរបាទបាទគឺស្ថិតនៅបាទផ្ទះរបស់លោកពេជ្រសវត្តតែម្ដងហើយមានការចូលរួមពីអាជ្ញាធរខណ្ឌសុខបាទនៅជាប្រដ្ឋតំណាងឲ្យ70គ្រួសារបាទបាទដសាដែលគាត់មិនទាន់អនុញ្ញាតបាទឲ្យទៅក្បែរដូច្នេះបាទក្រុមការងារថ្នាក់យូគាត់មានក្រុមសិលធម៌បាទសម្រាប់ការសម្ណើពីសំណាក់សម័យខ្លួនរបស់គេផងដែរបាទដូច្នេះហើយការអនុញ្ញាតបាទពីសម័យខ្លួនទៅបាទក្រុមការងារថ្នាក់យូដែលមានខ្ញុំបាទសុសាមបាទនឹងធ្វើការថតឬឡាយបាទជូនបងប្អូនដើម្បីបានព័ត៌មានលម្អិតបាទអរគុណបាទបាទមុននេះបន្តិចបាទលោកព្រឹទ្ធសវត្តក៏បានបកស្រាយបាទខ្លះខ្លះផងដែរបាទតែគណៈពេលនេះគាត់កំពុងបាទធ្វើការដោះស្រាយជាមួយនឹងប្រជាពលរដ្ឋដែលមានការចូលរួមពីអាជ្ញាធរខណ្ឌសែនសុខបាទបាទបន្តិចទៀតបាទការបញ្ចប់នៃការចរចាបាទសម្រាប់ទ្រុះគ្នាបាទលទ្ធផល
បាទយ៉ាងណាយ៉ាងណាយ៉ាងណានោះបាទខ្ញុំបាទនឹងធ្វើការលំអិតព័ត៌មាននេះបាទសូមបងប្អូនជួយតាមដានបាទនឹងជួយ share យូរ live បាទផេករបស់ត្រនយូបាទដែលមានខ្ញុំបាទកំពុងធ្វើការ live នៅទីនេះបាទเพียบញ៉ាំបាទដាក់បងញ៉ាំមួយសិនតើឃើញខ្ញុំឃើញគេចេញដាក់វិញមើលអាយ៉ាទៅតាមហ្នឹងអូយទៅយ៉ាក់មែនបិទដល់សិនមកដល់សិនតិចមែនបងទូថាបើចាក់ក្តៅបាទបន្តិចទៀតនេះការដោះស្រាយរវាងបាទជីវរដ្ឋ70%និងលោកពេទ្យសវត្តនឹងប្រឡប់ផលយ៉ាងណានោះបាទខ្ញុំបាទនឹង
ធ្វើការលំអិតព័ត៌មានជូនបងប្អូននៅទីនេះតែម្ដងបាទបាទបងប្អូនកំពុងតែចាក់ចេញតាណាបាទសូមរងចាំតាមដានបាទជាមួយក្រុមការងារខនយូបាទក្រោយពេលបាទលោកវិសវត្តនិងជីវរតដោះស្រាយបាទសំណើរវាងជីវរតបាទចប់រួចរាល់បាទខ្ញុំបានធ្វើការផ្សាយផ្ទាល់បាទព័ត៌មាននេះបាទជូនបងប្អូនបាទពាក់ព័ន្ធនឹងបាទជីវរតស្នើអ្វីខ្លះនោះបាទលោកវិសវត្តគាត់នឹងបកស្រាយនៅពេលក្រោយបាទបាទសំទោសដោយសារការស្នើបាទពីបាទក្រុមគ្រូសាបាទក៏ដោយលោកព្រះសវត្តបាទគាត់មិនទាន់អនុញ្ញាតឲ្យយើងបាទក្រុមការងារយើងបាទទៅធ្វើការផ្សាយផ្ទាល់នៅពេលដែលគាត់កំពុងតែពិសារមករវាងអាជ្ញាធរនិងជីវរដ្ឋមករួមនឹងបាទក្រុមគ្រូសារបស់ពួកគាត់បាទបាទមិនទាន់បានថតចិត្តបាទបន្តិចទៀតបាទបងប្អូននឹងបានស្ដាប់ការបកស្រាយរបស់លោកវិសវត្តក្រោយពេលគាត់បញ្ចប់បាទតំណោះបាទរវាងជីវរដ្ឋបាទរួមតែអាជ្ញាធរមានការចូលរួមនៅទីផងដែរហើយគេអត់អីត្រូវថាគេមិនបោះឲ្យគេចាប់ទៅគេបាត់ទៅយកទៅអស់ហើយហើយមានដល់របងក៏គេនិយាយថាពួកយើងបងបានអត់ទៅបានគាត់ក៏ទៅមកព័ន្ធនិយាយថាគេដូចនេះក៏បងSo
បាទសូមអរគុណទៅពិសេសបាទ GO មករសារដែលបាទលោកព្រះសវត្តគាត់មិនទាន់អនុញ្ញាតបាទចូលថតនៅខាងក្នុងបាទដូច្នេះខ្ញុំបានប្រិតរូបភាពនៅខាងក្រៅបណ្ណោះបាទបាទក្រោយពេលគាត់ធ្វើការដោះស្រាយរួចរាល់បាទគាត់ធ្វើការបកស្រាយយ៉ាងណានោះបាទខ្ញុំបាននឹងថតបាទនឹង live ជូនបងប្អូនបាទពិសេសលោកពិសេសដែល comment ចូលនេះតែម្ដងបាទThank you.
ាសាលហូតអត់មានឲ្យលើចាយសោះតែបងបានលោកដៃវិញលោកដៃទៅយកមកហើយខ្មែរយកមួយខ្មែរយកលុយដុល្លារមិនយកចោលហើយវិញទៅមកឲ្យមានដុល្លារមកលើក្បាលបាក់ក៏យកទៅចាអាយយកមកចាយមកពីយ៉ាវ៉ាហើយអាយយកចាំណាតែឲ្យលុយមកចាយតែទុកតាមលុយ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 អាចចោលស្គាល់ហេហេដូចមួយមកហើយស្គាល់ចាប់ហើយអើអត់ជាផ្លូវធွာទៅមើលធွာវិញណាផ្លូវធွာឡើងផ្ទះឡានអីចូលឡើងមកជុំមើលស្រីឃើញណាឃើញតែឃើញមានតែមួយនេះទេចាប់ប៉ុណ្ណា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 មានមួយនឹងដល់ចិត្តទី2ទី2ពុនខាងជីបានលុយមួយរៀលទេ ចាំបានណាស់លុយបាទលោកស្រីបាទមិញបាទខ្ញុំបាទទទួលព័ត៌មានបាទហើយគណៈពេលដែលខ្ញុំចូលនៅបាទក្នុង
កន្លែងនៅព្រះសវត្តគាត់បានពិសាគ្នានេះឥឡូវនេះគឺគាត់ទទួលសំណពររបស់វាប្រត់វាបានបាទខ្លះខ្លះដែរបាទបន្តិចទៅគាត់ការបកស្រាយជូនបងប្អូនបាទសូមតាមដានជាមួយក្រុមការងារផ្នែកយុវទាំងអស់គ្នាបាទជ្រូកនេះអស់ជ្រូកដាក់នេះអីគេជ្រូកនោះអស់ជុំសំខាន់ទៅណាណាបានតាមព័ន្ធគាត់ងាយជារត់ផងរីកគុកបានបាទឯងដីនឹងហ្នឹងតែមានបញ្ហាក៏សួរខ្ញុំវិញដែរស៊ូមើលប្រវត្តិដីនឹងហ្នឹងតែមកសួរគាត់សួរយកមកខ្ញុំចាស់និយាយចឹងតែតាមព័ន្ធទៅវាអត់ខុសទេមានតំណាងដល់ហ្នឹងជប់ជប់ជាជាឥឡូវសរុបថាអឺកុំមកយើង5ទីអឺកាលនេះបងមិនគាត់ថាយើងមកតាមពិតយើងអត់មានតាមទីនេះគេគួរបានតាមនៅណាទៅយ៉ាងនេះទៅថ្ងៃខ្ញុំចាប់សម្ដែងពាក្យគាត់មិនថាយីមនិងបងវន្ធាណែនាំមកជីជូនអញ្ចឹងណាទី1ទី2មួយទៀតព័ត៌មានជាចាស់ពួកខ្ញុំអត់មានបានទៅហៅព័ត៌មានទេខ្ញុំក៏មិនបានទៅហៅគាត់ដែរខ្ញុំទៅសួរគាត់ផ្ដល់ដំណឹងជូនគាត់ក្នុងនាមម៉ែខ្ញុំគាត់ជាអនុគមរឿងនេះខ្ញុំប្រាប់ថាជាការសម្របសម្រួលគ្នារវាងដំណាមជីវរដ្ឋក្រោយពេលដែលមានការផ្អន់ច្រឡំទៅលើលោកព្រះសវត្តណាគឺមិនមានការដឹកនាំប៉ណ្ណឹងដោយទេគាត់តែថាលោកព្រះសវត្តគាត់តូចចិត្តគាត់ថាមានរឿងអីអត់បានជួបជាមួយគាត់បែរជាទៅមានសារព័ត៌មានមានអីចោះថាគាត់ទៅពពៀនទៅលើផ្លូវរំលោភផ្លូវអីអញ្ចឹងណាអញ្ចឹងក៏មានការចោះសម្រាប់ជាមួយពីពួកខ្ញុំមកដើម្បីបើស
ិនជាមិនបានជួបគ្នារឿងហ្នឹងវានៅភន់ច្រឡំគ្នាតទៅមុខទៀតបើសិនជាខ្ញុំមិនចូលមកអញ្ចឹងគឺរឿងហ្នឹងវាចប់ទាំងថ្ងៃទាំងហើយដោយសារការចោះមកបងព្រឹកសវត្តក៏គាត់ទទួលព័ត៌មានច្បាស់លាស់ពីមុនមើលទៅតាមសារព័ត៌មានដោយគាត់អត់បានដឹងថារឿងហ្នឹងវាយ៉ាងម៉េចអីយ៉ាងម៉េចជាពលរដ្ឋស្រែកស្រែកទៅគាត់អត់ទាន់ដឹងដែរអញ្ចឹងពេលដែលគាត់ទទួលដំណឹងព្រាមគាត់ខ្ញុំក៏បានពេលដែលបងដឹងហើយបងទៅសាលាខណ្ឌជួបខ្ញុំខ្ញុំក៏គ្រាន់តែទទួលដំណឹងបងបងព្រាមខ្ញុំក៏បានទូរស័ព្ទហៅគាត់តែគាត់នៅខេត្តមណ្ឌលគិរីគាត់មកយប់មិញមកដល់យប់អញ្ចឹងគាត់បានជួបតែបានមកជួបនៅពេលហ្នឹងណាគឺពួកខ្ញុំគ្រាន់តែទទួលដំណឹងបងវិជ្ជាពលរដ្ឋនៅពេលដែលជួបខ្ញុំទៅដល់សាលាខណ្ឌខ្ញុំចេញមកព្រាមខ្ញុំជូនលោកគៀនទៅអាឡៃនេះឲ្យតាក់ទងរកលោកគៀនសវត្តព្រាមដើម្បីជែកគ្នាបញ្ហាហ្នឹងតែតាក់ទងទៅលោកនៅជាប់ការងារនៅខេត្តមណ្ឌលគិរីអញ្ចឹងយើងទៅបានជួបគ្នានៅព្រឹកហ្នឹងអញ្ចឹងដល់ពេលជួបគ្នាព្រឹកហ្នឹងដូចខ្ញុំនិយាយបាញ់ហ្នឹងយើងមើលទៅដូចជាបញ្ហាមិនធំដុំតែដោយសារមិនបានជួបគ្នាដោយសារតែយើងយកសារព័ត៌មានយកអីយើងទៅមើលបានតែមួយរៀងអត់ទាន់បានជួបមួយលោកគៀនសវត្តគាត់ថាមិនហ្មងអញ្ចឹងដល់ពេលយើងជួបគ្នាឥឡូវរឿងនេះយើងត្រូវបានបញ្ចប់ដោយសារលោកគៀនសវត្តគាត់ទទួលថាគាត់បានខុសមែនយកអាផ្លូវខ្លួនធ្វើតែតែបានសុំអ្នកណាអ្នកណាហ្នឹងខ្ញុំអត់ដឹងទេរឿងអាជ្ញាធរពួកខ្ញុំអត់បានដឹងដែរណាអញ្ចឹងរឿងហ្នឹងឥឡូវគាត់នឹងកែសម្រួលគាត់ពួកឲ្យកម្មតពួកឲ្យអីឬហើយណាក្រោយពីរឿងហ្នឹងទៅខ្ញុំនឹងដាក់អាមូលមួយមកជុំដើម្បីស្អាតទៅដល់នេះមកត្រាសេឲ្យស្អាតដើម្បីឲ្យធ្វើដំណើរការទៅតាមវិញចាប់កៅចុះក្រោយអញ្ចឹងរឿងហ្នឹងវាអត់មានបញ្ហាទេគ្រាន់តែការបងប្តឹងកាយថាឥឡូវការលើកឡើងបងជាពលរដ្ឋតាមជាពលរដ្ឋលើកឡើងសុំឲ្យលោកទៀតសវត្តអនុវត្ត3ចំណុចហ្នឹងគឺឥឡូវលោកទៀតសវត្តគាត់ប្រកបឲ្យទៀតដែរគាត់មានគាត់ចောက်យកទៅអនុវត្តរបស់គេណាបងលោកបងគាត់អ្នកយកទៅអនុវត្តបងជាពលរដ្ឋគាត់ទៅរកទៅតាមអញ្ចឹងនេះខ្ញុំដាក់ថាបើនេះហើយពីទីប្រជាពលរដ្ឋអត់មានពីណាឬណាគាត់ថាបងតឹងដៃទៅក្នុងការក្នុងដំណឹងបងជាសុខភាពតំណាងហើយខ្ញុំសូមជំរាបដែរបើសិនជាបងផ្ដោខ្ញុំខុសទីមួយសូមទោសខ្ញុំព្រោះគេជាខ្ញុំច្រើនណាស់សម្រាប់បងប្អូនទាំងអស់គ្នាដែលធ្វើអត់ទាន់បានរៀបការដឹងអីទាំងអស់នោះគ្នាមកឡាយហើយចង្អុលខ្ញុំដោយធ្វើអញ្ចឹងពេលដែលយើងនេះហ្នឹងត្រូវតែសូមទោសខ្ញុំមកលើមុខសាធារណៈបានខ្ញុំពេញចិត្តបានខ្ញុំពេញចិត្តដែលពេលដែលការងារខ្ញុំបញ្ចប់នេះគឺបងផងការបងសាព័ត៌មានបងនឹងសួរទៅខាងជាពលរដ្ឋនឹងសួរទៅខាងបងវាសវត្តអញ្ចឹងសូមមកខាងបងជួយបំភ្លឺទៅឲ្យសាព័ត៌មានមកឲ្យមានការយល់ច្រឡំទៅលើបងវាសវត្តតទៀតតែបើនឹងតែណាបងបងវិញការដែលក្រុមពលវត្តមានការទៅខាងរបស់ម៉ែខ្ញុំនេះគឺបួនចំណុចបើឥឡូវអាចំណុចទី1ទី2ទី3ទី4នេះតើបានសរុបរួមនេះហើយអស់ឥឡូវអញ្ចឹងបើមិនបានហើយយើងសេចូលទៅអស់បាទឥឡូវហើយទៀតមានអីទៀតបងបើរឿងអីគេរឿងដីព្រៃមួយនេះអានេះហ្នឹងអាហ្នឹងបើមិនខ្ញុំបងអញ្ចឹងមានបងដឹងពីរឿងដីហ្នឹងអត់ទេខ្ញុំសុំសួរអញ្ចឹងណាចាំងសួរបានឥឡូវនេះកាលឡាយគាត់បាទគាត់បងស្រ័យឲ្យមិនហើយស្ដាប់មិនយល់បើបងបើបងចង់ដឹងថាដីរបស់បងនៅចំណុចណាបងឥឡូវនេះដែលយើងទុកមាន9ម៉ែត្រមាន10ម៉ែត្រទេគឺយើងទុកនៅគេហៅថាការគ្រោងទុកគ្រោងទុកទេមិនមែនថាផ្លូវវាមានប៉ុណ្ណឹងទេទៅទូចទេតែបើយើងគ្រោងទុក10ម៉ែត្រនោះគេបើគូគាត់មានប៉ុណ្ណឹងគាត់ថាទៅជុំទៅមកបែរមិនមែនជាជំរួតបានស្នើសុំឲ្យគាត់យកទៅតាម10ម៉ែត្រនេះត្រូវបានឯកភាពគ្នាដោយគាត់ទេអូយើងអត់បានកើតដោយសារយើងអត់បានធ្វើវាតែធ្វើតែគាត់ទេតែគាត់សុំប្រដាគាត់យកទៅគេថាIs not into your soul fade ទៀតបងយល់ហើយនីតិវិធីនៃការកសាងបានគេបានបកស្រាយរបស់ហើយបើមិនចឹងមានតែលើកអនុវត្តផ្លូវនឹងបងណាចេញលុយធ្វើផ្លូវខ្ញុំអ
អនុវត្តឲ្យទេបងមែនទេមានថាការដោះស្រាយពួកបងចំណុចបងបួនចំណុចយើងគិតមើលថាខ្លួនចំណុចការនេះឬក្រៅផ្លូវការណាបើសិនជាយកអនុវត្តលោកថាចុចចុចគុកផាក់ឃើញអ្នកណាប៉ះរបស់វាយរបស់នោះចោលយកឥឡូវបើសិនជាយើងអនុវត្តតាមនោះយើងអាចជៀសរបស់នេះតែខ្ញុំអាចមកអត់ហល់ម៉ាក់ពេលតែគេបរិភ្លៅគឺយកបាន់អឺម៉ាវាមិនដាក់ទៅទៅអស់នេះខ្ញុំមិនដឹងបងមកវាបញ្ហាឯគេឥឡូវគឺចោលឲ្យរបស់មានរៀងខ្លួនIs not into your fault that man er map យកមកដាក់លើតុកដល់តុកណាយកពុំម៉ាស៊ីនរបស់គាត់មកចុចផ្លាប់នេះដល់នេះចឹងចូលជាមួយនឹងចឹងចូលចាយជាមួយបងហើយឥឡូវបើសិនមកឧទោសថាពេលខ្ញុំបារម្ភខែតាពីកាត់ទៅវាចូលរបស់ខ្ញុំចឹងណាអញ្ចឹងបើសិនខ្ញុំប្រាប់បងឲ្យអស់ថាបានកម្មសិទ្ធិបងចូលគេបងបងដល់ទៅគេមានគឺបានកម្មសិទ្ធិបងចំណាបងអត់សូវចូលកម្មសិទ្ធិបងទេគឺយកតែធ្វើកម្មសិទ្ធិរបស់បងទេអញ្ចឹងកម្មសិទ្ធិរបស់បងបើសិនជាកម្មសិទ្ធិរបស់បងត្រូវត្រូវទៅបើបងមិនត្រូវបាទបងណៃធ្វើលុយហួសអញ្ចឹងណៃធ្វើលុយហួសអញ្ចឹងអានោះគេត្រូវតែកាត់ហើយនិយាយជាន់ហ្នឹងបងខ្ញុំសុំទោសបងណាចាំបងនិយាយជាន់ហ្នឹងអញ្ចឹងឧទាហរណ៍យើងឯកភាពអញ្ចឹងអ្នកទាំងខ្ញុំទាំងអ្នកគុំទាំងអស់គ្នាឧទាហរណ៍យើងសុំទោសបងបាទយើងបានថាវាសារមានការគុំវាចេញវិសាសរបស់នេះអញ្ចឹងណាអញ្ចឹងបងឯងបាទអញ្ចឹងអ្នកគុំយើងទាំងអស់គ្នាត្រូវគុំគ្នាដែរសុំទោសគាត់អញ្ចឹងដោយសារតែយើងដល់ថាបានក្រោយបានពុះបានមកវិញ្ញូនយ៉ាងបោះបាយថាផ្លូវហ្នឹងវាអាចមកអញ្ចឹងមែនអញ្ចឹងបាច់បារម្ភជាប្រវត្តិណាមួយដែលមានប្លង់មកតាមហ្នឹងហើយវាបាត់ទេអញ្ចឹងអ្នកណាដែលធ្វើផ្លូវចូលរបងគឺថ្ងៃក្រោយដែលគេអភិវឌ្ឍថ្ងៃណាមួយគឺវាកាត់អូតូបន្តិចហើយក្រោយការបកស្រាយរបស់លោកអាបាលឬក៏នៅលោកភូមិបាលអញ្ចឹងជាប្រវត្តិទាំងអស់ប្រមាណគូសារដែលបានព្រឹកម្ដាយនៅក្នុងនោះគឺសូមទោសសូមអីហ្នឹងទៅយើងទាំងអស់ហ្នឹងបានឯកភាពរបស់គ្នាហ្មងហ្នឹងបានហ្នឹងជាបរិវត្តនឹងមកពីខាងអូនអ្នកនាំទៅប្រមាណអ្នកហ្នឹងអូនការផ្ដិតប្រដឹងអូនមើលអូនអត់ទេមិនអូនក្តិតប្រដឹងនេះបើសិនតែមានការវិភាសាគ្នាទៅបាទអូនមើលអូនប្រដឹងប្រដឹងនេះជាជាបរិវត្តទៅក៏ថាគឺហើយថាបោះប្រយោជន៍របស់បងអត់បាត់ទេបានកម្មសិទ្ធិដំណាបងរសាបានពេលដែលធ្វើផ្លូវគឺគេអត់ទៅចូលក្នុងកម្មសិទ្ធិរបស់បងទេគឺគេធ្វើតែត្រឹមតែប្រព័ន្ធដៃវិកម្មដៃទៅទេហើយអញ្ចឹងការព័ន្ធច្រឡំបបជាបរិវត្តយើងព័ន្ធច្រឡំអញ្ចឹងយើងនិយាយគ្នាមួយម៉ាត់ទៅណាថាក្រោយមានការពួនបរំតែដល់មានការបកស្រាយពីព្រៃកាលឯកបាលអីត្រឹមត្រូវមកខ្ញុំបាទសុំទោសលោកលើសបាទតែបើធ្វើឲ្យខ្ញុំចេញពីអីយើងទៅទីទៅយើងវាចប់ទៅបងហ្នឹងហើយយើងដើម្បីអាសុំទោសទៅព័ន្ធច្រឡំណាចេះទៅហ្នឹងយើងចាស់ទុំសុំទោសទៅការសមោះសមូលគ្នាវាតែមានខោហ្នឹងហើយបាទឥឡូវទុកឲ្យគាត់មានកេតយុបើអ្នកប្រខោះហ្នឹងសុំទោសគាត់ហ្នឹងហើយយើងយកគេឥឡូវសុំទោសគាត់ទៅហើយចាប់បាត់អីប្រខោះអីប្រខោះអាចអត់ចូលចិត្តសោះមកសុំទឹកមកខាត់ខោហើយឥឡូវសុំទោសនេះទៅចាប់រឿងហ្មងនេះយើងនិយាយចឹងវាគុំគុកអាល់បាតហ្នឹងហើយបាទបញ្ហាបាទខាងលើនេះត្រូវបានបញ្ហាជីវអញ្ចប់ហើយដោយសារតែបាទមានការបាទដោះស្រាយពីអញ្ញាធរបាទរបស់ខណ្ឌសុខបាទជាប្រវត្តិនៅក្នុងស្វាតយើងឃើញថាជាប្រវត្តិគាត់មានការយកច្បាប់ទៅគាត់ដឹងថាខ្លួនឯងយកច្បាប់គាត់នឹងសុំទោសលោកព្រះស្វាតពាន់ទៅលើគេឈ្មោះដែលលោកព្រៀមសបាត់បានកសាងឡើងជាច្រើនឆ្នាំចំនួនប្រមាណឆ្នាំដែរបងដែលមកដល់មកចាគឺមានការកសាងកិត្តិយសឲ្យមានកិត្តិយសមកដល់បច្ចុប្បន្នមិនថាជីវិតសិល្បៈក៏ដូចជាជីវិតមិនតន់ចូលសិល្បៈសម្រាប់ខ្ញុំមកដល់រៀននេះតាំងពីឆ្នាំ
ទោះសិល្បៈមកជួយតាំងពីឆ្នាំ1950មកដល់នេះគឺជាជំនាញ20ឆ្នាំដូចជា30ឆ្នាំបាទបងប្អូនជាឆ្នាំដល់ម៉ោងនេះបងចង់ឲ្យបងបងស្រែតាដល់ស្រែវិញអាជ្ញាធរនិងអ្នកនោះឲ្យជាមួយបងដាក់ខលនៅស្រែខ្លាំងសម្រាប់ខ្ញុំទីមួយគឺខ្ញុំសប្បាយចិត្តនៅបានជួបជុំពួកគាត់ប៉ុន្តែពេលខ្លះក៏ខ្ញុំខូចចិត្តខ្លួនឯងដែលខ្ញុំខ្លាចដល់ខ្ញុំបាត់ដឹងហើយពួកគាត់នាំគ្នាគាត់មកធ្វើអញ្ចឹងហើយឥឡូវនេះគាត់បានទទួលនៅកំពុងពួកគាត់ទៅអញ្ចឹងខ្ញុំមានការខូចចិត្តខ្លួនឯងទីខ្លះយើងគិតមើលថាការរស់នៅរបៀបនៅក្នុងភូមិមួយដែលយើងរស់នៅគេស្អប់រហូតដល់70នាក់ឬក៏70គ្រួសារវាមិនមែនតិចទេសូម្បីតែ2នាក់ស្អប់ខ្ញុំក៏ខ្ញុំគិតថាខ្ញុំត្រូវតែធ្វើខ្លួនឲ្យល្អសម្រាប់ខ្លួនឯងប៉ុន្តែដល់ឡែកខ្ញុំជួបពួកគាត់បែរជាគាត់ដល់រឿងតែគាត់គិតច្រឡំខ្លួនឯងគាត់ហៅសារព័ត៌មានមកធ្វើការ live ធ្វើការផុសឲ្យគេជេរខ្ញុំរាប់សពអ្នកនៅក្នុង comment របស់បងប្អូនអញ្ចឹងខ្ញុំសួរថាតើពាក្យជេរនឹងល្អទេមិនល្អទេខ្ញុំគិតថាសម្រាប់ខ្ញុំម្ដងទោះបីជាយ៉ាងណាក៏ដោយក៏សម្រាប់នឹងឥឡូវនេះគឺបងប្អូនបានដឹងថាតើការខុសត្រូវវាយ៉ាងណាដែលវាកើតឡើងសម្រាប់នឹងកិត្តិយសរបស់ខ្ញុំហើយបងប្អូនធ្វើនឹងតើបងប្អូនបានអីមកវិញសម្រាប់ធ្វើបើធ្វើត្រូវខ្ញុំឯកភាពបើថាបងធ្វើខុសគេនាំគ្នាជេរខ្ញុំដេះគ្នាថាខ្ញុំសោកបែបយ៉ាងអញ្ចឹងបងប្អូនមើលខមមិននឹងចោះអញ្ចឹងការខមមិនសូមឲ្យបងប្អូនគិតថាតើបើយើងស្ដាប់មកជំនាញនៅក្នុងការធ្វើបងប្អូនជេរខ្ញុំពេលខ្លះបងប្អូនចំណឹងថាបងប្អូនជេរខ្ញុំបើបងប្អូនមើលពីកំពុងតឡាយនេះហើយដឹងក៏បងប្អូនសួរថាខូចចិត្តទេពេលដែលបងប្អូនជេរខ្ញុំដែលខ្ញុំអត់ដឹងរឿងអ្វីទៅត្រង់អស់បងប្អូនគិតមើលតើបងខ្ញុំវិញខ្ញុំសោកសៅខ្ញុំស្ដាយណាព្រោះការជេរវាជាការប្រមាថវាជាស្អីសោកបែបយ៉ាងហើយក៏យើងមិនចេះតែជេរដែរដោយសារអីឥឡូវសង្គមយើងនេះគឺត្រូវតែការសិលធម៌សុជីវធម៌ការរស់នៅសោកបែបយ៉ាងអញ្ចឹងអាសេចក្តីរំពឹងទុកដែលខ្ញុំក្មេងជុំជាក្មេងកំព្រាម្នាក់ដែលខ្ញុំខំធ្វើខ្លួនខ្ញុំកសាងខ្លួនសោកបែបយ៉ាងក៏ដើម្បីសង្គមទូទៅមានការរស់នៅល្អអ្នកណាក៏ធ្វើខុសដែរពីតូចខុសតាមតូចពីធំខុសតាមធំប៉ុន្តែខុសនោះក៏យើងត្រូវតែឲ្យតិចបំផុតគឺក៏គ្មានអនុហើយបានជាការអភិវឌ្ឍនៃខ្លួនរបស់យើងរហូតដល់ស្លាប់ទៅវិញអញ្ចឹងខ្ញុំក៏សប្បាយចិត្តសម្រាប់បងប្អូនដែលគាត់បានញ៉ាំបាយវិញហើយក៏បានទទួលនៅកំហុសរបស់គាត់ដែលគាត់បានធ្វើមកលើមកខ្ញុំហើយខ្ញុំក៏សប្បាយចិត្តពេញចិត្តរបស់ពួកគាត់បើគាត់នឹងខុសប៉ុន្តែខ្ញុំសូមឲ្យបងប្អូននៅភូមិខ្ញុំក្តីនៅផ្ទះចិត្តក្បែរខ្ញុំដែរបងភូមិបងប្អូនប្រជាជនយើងក្តីទាំងអស់គ្នាអញ្ចឹងយើងធ្វើអីក៏ដោយក៏យើងត្រូវតែគោរពនៅសិលធម៌គ្នាទៅវិញទៅមកព្រោះយើងមានសេចក្តីសុខយើងមានអីទៅសួរទៅដល់អាជ្ញាធរដែលពាក់ព័ន្ធថាមានអីខ្លះអីខ្លះឬក៏យើងអាចសួរគ្នាបានដល់យើងអាចសួរគ្នាបានយើងត្រូវតែសួរគ្នាហើយយើងចេះអព្យាស្រ័យគ្នាព្រោះយើងរស់នៅក្នុងពិភពលោកនេះតែមួយទេអញ្ចឹងយើងត្រូវតែមានអីយើងចែកនៅអ្វីដែលល្អល្អគុំចែកអីអីដែលអាក្រក់
គឺអ្វីដែលគាត់គឺលឿនបាទល្អវិញគឺវាយឺតណាស់ហើយគឺពិបាកណាស់អញ្ចឹងក៏សូមបងប្អូនតោងយល់នៅអស់នឹងហើយខ្ញុំក៏អរគុណសម្រាប់បងប្អូនទាំងអស់ដែលគាត់បានពិចារណាទៅលើខមមិនខ្លះដែលខ្ញុំបានមើលទៅខ្ញុំអត់ដែលធ្លាប់ live នេះជាលើកទី1សម្រាប់ជីវិតរបស់ខ្ញុំដែលខ្ញុំអត់ចេះសូម្បីតែ Facebook ដែលខ្ញុំប្រើប្រាស់រាល់ថ្ងៃជម្រាបបងប្អូនទាំងអស់ខ្ញុំអត់ដឹងថា live នឹងមិនអីមិនទេខ្ញុំអត់ដែលដឹងថ្ងៃនេះគឺវាជារឿងមួយសម្រាប់ជីវិតរបស់ខ្ញុំដែរដែលសារព័ត៌មានជុំវិញតែមានហើយក៏សង្ឃឹមថាបងប្អូនលោកពូមីអ៊ំប្រុសស្រីនឹងបានយល់នៅអ្វីដែលកកើតឡើងសម្រាប់ខ្ញុំហើយក៏បានឃើញហើយអញ្ចឹងពួកយើងត្រូវតែនាំគ្នាធ្វើអីដែលល្អៗសម្រាប់នៅសង្គមអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើទៀតថាបើយើងធ្វើអីក៏ដោយយើងត្រូវតែមានច្បាប់មានគុំអញ្ញាធរជាបង្គោលធំណាស់អញ្ចឹងបងប្អូនមានអីត្រូវតែតាក់ទងគុំឲ្យអ្វីក៏ដោយគូហើយខូចចិត្តស្ដាយសុំទោសពេលខ្លះយើងចាស់យើងអាយុច្រើនយើងធ្វើការច្រើនយើងលើកដៃសុំទោសជាងអីក៏យើងវាមានអារម្មណ៍ថាវាដូចជានេះអញ្ចឹងគុំឲ្យការសុំទោសនឹងវាដូចជាជាអតិពលពេកទៅដល់អ្វីជាកិត្តិយសរបស់គេអញ្ចឹងសុំឲ្យរក្សាអ្វីដែលល្អល្អសម្រាប់បងប្អូនប្រជាជនយើងហើយខ្ញុំអរគុណដែលបានតាមដានតាមការ live សម្រាប់នៅគ្រប់សង្គមព័ត៌មានអូនអូនបងប្រសវត្តបងចង់ឲ្យបងបកស្រាយខ្លីទេខ្ញុំចង់បានព័ត៌មានពីអាជ្ញាធរខ្លះកំណត់ហេតុ3ចំណុចហ្នឹងអូនឯកភាពទេដោយសារបងឃើញទេសម្រាប់ខ្ញុំដោយការចតឡាននៃការធ្វើកន្លងមកគឺខ្ញុំមានតែ2នាក់គាត់ទេដែលនឹងអាចអធិស្ឋានគ្នាបាទ2នាក់គាត់មិនចាប់បាននេះទាំងនាក់ទេបាទ2តែផ្ទះទូនមកនេះបាទអញ្ចឹងខ្ញុំមិនដែលមានផលរបស់ដែលអត់បានឈ្មោះគ្នាអត់បានអីទាំងអស់មិនបញ្ហាបំពងសម្លេងទេបងអានេះគឺបាទមួយទៀតនៅទូនមកផ្ទះគាត់ដែរនៅតែមកគាត់ដែរអញ្ចឹងណាអញ្ចឹងបញ្ហាដែលបំពងសម្លេងក៏ខ្ញុំបាននិយាយហើយដោយសារតែខ្ញុំជាការយុគអញ្ចឹងតោះតែអាជីវកម្មបាទបងប្អូនអញ្ចឹងពេលជប់ស្ងាត់ក៏វាត្រូវតែលឺដែរយើងក្អកក៏លឺដែរពួកយើងនៅភូមិយើងនៅភូមិបានន័យថាផ្ទះភូមិក៏ដូចជាផ្ទះលំហមួយបាទដល់អញ្ចឹងពេលខ្លះបើសិនបើខ្ញុំវិញគេងល់យប់បើមិនស្ដាប់ចម្រៀងឬស្ដាប់ព័ត៌មានមិនគេងបាទបាទពួកហើយពេលខ្លះថ្ងៃសៅរ៍ថ្ងៃអាទិត្យអីបងប្អូនប្រជាពលរដ្ឋក៏កម្មករខ្លះគាត់សុបាយនៅតាមភូមិខ្ញុំអត់ដែរគិតខ្ញុំសុបាយចិត្តនៅពួកគាត់វិញបាទហើយបងប្អូនដឹងទេអ្នកនៅក្នុងភូមិខ្ញុំនេះផ្ទះជួលច្រើនដូច្នេះអញ្ចឹងការសុបាយរបស់គាត់ឲ្យសៅរ៍អាទិត្យហ្នឹងគឺគាត់សុបាយហើយអញ្ចឹងផុតពីផ្ទះមួយមិនសុបាយផ្ទះមួយក៏សុបាយអញ្ចឹងធ្វើហឹងអើងក៏រាល់តែចុងសប្តាហ៍ប៉ុន្តែសម្រាប់នឹងអ្វីដែលពួកខ្ញុំមានគឺខ្ញុំអត់ដែលគិតអីទេសូម្បីតែស្ទះឡានក៏ខ្ញុំត្រូវវិលវិញចេញតែខ្ញុំសុបាយចិត្តប៉ុន្តែអីក៏ដោយយើងត្រូវតែយោគយល់គ្នាទាំងតែបានល្អទាំងអស់គ្នាបាទ3ចំណុចហ្នឹងគឺបងប្អូនឯកភាពហើយយើងបាទយើងឯកភាពបានអស់ហើយយើងបាទបាននិយាយថាយើងព្រមព្រៀងគ្នាអស់ហើយប៉ុន្តែដល់ឡែកចិត្តគាត់យ៉ាងណាទៀតក៏ខ្ញុំអត់ដឹងប៉ុន្តែខ្ញុំគៀងពេញចិត្តនឹងអ្វីដែរតែ3ចំណុចហ្នឹងបាទបាទបាទបាននិយាយថាដោះស្រាយហ្នឹងបញ្ចប់នៅម៉ោងនេះហើយអញ្ចឹងបងប្អូនអត់មានអីតទៅទៀតទេមិនអញ្ចឹងបាទបាទបាទចាជាចុងក្រោយលោកព្រៀមសវត្តមានអីសំណូមពរទៅអ្នកភូមិក្នុងនាមអ្នកភូមិផងរបងចិត្តគ្នាសម្រាប់ខ្ញុំសម្រាប់អ្នកភូមិរបស់យើងក៏ខ្ញុំសំណើដល់ភូមិរបស់យើងក៏ដូចជាភូមិផ្សេងដែលមានរឿងរ៉ាវដូចជាខ្ញុំចឹងដែរសូមឲ្យគិតពិចារណាបានជ្រៅច្រើនមានអីយើងត្រូវតែសួរច្បាប់ព្រោះធម្មតាអាជ្ញាធរសំខាន់ណាស់សម្រាប់បងប្អូនឥឡូវនេះមិនដូចពីមុនទេអញ្ចឹងមានអីព័ត៌មានអីបដិងផ្ដាល់ឬក៏ឲ្យព័ត៌មានទៅខាងអាជ្ញាធរទី1ទី2ទៀតបងប្អូនគួរតែដូចខ្ញុំអញ្ចឹងបងប្អូនស្គាល់ខ្ញុំរាល់ថ្ងៃហើយខ្ញុំជាមនុស្សមួយដែលខ្ញុំ
អឺមិនឆ្មាំងឆ្មៃខ្ញុំជិះម៉ូតូខ្ញុំអីក្នុងភូមិខ្ញុំសួរបងប្អូនជាពលរដ្ឋនៅក្នុងនឹងចោះទាំងចាស់ទាំងថ្មីអេគួរណាស់តែប្រាប់ខ្ញុំទៅប្រាប់ខ្ញុំទៅតែខ្ញុំនឹងធ្វើយ៉ាងម៉េចអីយ៉ាងម៉េចគួរគាត់ដឹងប៉ុន្តែយើងកុំគួរថាធ្វើអីក៏ដោយមិនបានរៀបការហើយយើងធ្វើអញ្ចឹងវាដូចជាសម្លាប់ដោយជួយបើឃើញឯខុសហើយសុំទោសខ្ញុំអញ្ចឹងអ្នកដែលជាខ្ញុំវាជារត់អត់ហើយនេះហើយជាបញ្ហាចឹងក៏សូមបងប្អូនទាំងអស់គ្នានៅភូមិខ្ញុំទាំងភូមិគេទាំងប្រជាជនរបស់យើងត្រូវតែទទួលនៅអ្វីដែលជាច្បាប់ដែលត្រឹមត្រូវហើយយើងមានអីនិយាយគ្នាស្នាមញញឹមការនិយាយគ្នាភាសាល្អល្អគឺជាភាពមួយអស្ចារ្យយ៉ាងល្អបំផុតសម្រាប់សង្គមរបស់យើងទៅដែលយើងត្រូវទទួលនេះជាវប្បធម៌ជាសិលធម៌របស់ប្រជាជនរបស់យើងចាមែនតើមិញយើងខ្ញុំឃើញមានតែបងប្រុសម្នាក់ទេដែលនៅជាប់ព្រំដីតើលោកព្រះសវត្តចង់បកស្រាយអាចចំណុចនឹងតិចទេដើម្បីឲ្យបងប្អូនទាំងអស់បានអព្រំដីដែលខ្ញុំបានបកស្រាយនៅខាងញាតិរបស់មិញក៏គាត់បានបកស្រាយអត់ដែរហើយគាត់បានសុំទោសខ្ញុំឲ្យបន្តិចទៀតទៅហើយជាសារព័ត៌មានអាចនឹងចូលគាត់មានគាត់ខ្លះទៅគាត់បានសុំទោសខ្ញុំគាត់ចង់ប្រកាន់ខ្ញុំថាខ្ញុំនឹងយ៉ាងម៉េចយ៉ាងម៉ាយកដីផ្លូវយកអីទៅសពយ៉ាងឥឡូវប្រធានភូមិបាលខណ្ឌគាត់បានវែកញែកហើយអញ្ចឹងអ្វីដែលគាត់ប្តឹងនេះប្តឹងខ្ញុំឲ្យគេជេរខ្ញុំដោយសពយ៉ាងខ្មេះតេះដៀលខ្ញុំសពយ៉ាងដែលខ្ញុំពីតូចមកដែលខ្ញុំធ្វើខ្លួនឲ្យល្អសម្រាប់នឹងក្រុមគ្រួសារខ្ញុំទី1គឺសម្រាប់សង្គមទូទៅដែលគេស្គាល់ខ្ញុំរាប់សិបលានអ្នកនៅក្នុងប្រទេសខ្មែរក្តីនៅសពគេក្តីអញ្ចឹងគេថាតារាអីក៏ប្រមាមែនឬក៏អីមិនខ្ញុំខូចចិត្តខ្ញុំខូចចិត្តលើកទី1របស់ខ្ញុំសម្រាប់ជីវិតរបស់ខ្ញុំអញ្ចឹងសូមបងប្អូនត្រូវតែទៀមទាញយកខិតខំអីដែលល្អសម្រាប់នៅដែលយើងដោះស្រាយបងប្អូនសូមទោះខ្ញុំមួយម៉ាត់គេជេរខ្ញុំរាប់សិបអ្នកដែលគេជេរក្នុងខមមិនរបស់ខ្ញុំបងប្អូនសប្បាយចិត្តហើយហើយជាគេងលក់ស្រួលទេកុំធ្វើអញ្ចឹងទៀតអីអញ្ចឹងយើងត្រូវតែធ្វើល្អទៅមានអីសួរគ្នាទៅវិញទៅមកស្នាមញញឹមការនិយាយគ្នាគឺល្អបំផុតសម្រាប់ពួកយើងទាំងអស់គ្នាបាទមានអីចង់បន្ថែមទៀតទេខ្ញុំដូចជាមិនមានទេខ្ញុំសង្ឃឹមថាការរស់នៅរបស់ពួកយើងនៅក្នុងប្រជាជនរបស់យើងក្នុងភូមិរបស់ខ្ញុំនេះសង្ឃឹមថាអ្វីក៏ដោយក៏បានល្អឡើងវិញហើយអ្វីដែលខ្ញុំមាននៅថ្ងៃនេះក៏ខ្ញុំបានសប្បាយចិត្តដោយសារតែការមកដោះស្រាយសម្រាប់នឹងភូមិឃុំអាជ្ញាធរដែលគាត់មានសមត្ថកិច្ចទៅលើនឹងហើយសប្បាយចិត្តណាស់មិញខ្ញុំបានសុំទៅខាងអាជ្ញាធរខណ្ឌបន្ថែមទៀតសុំទៅលើឲ្យគាត់បានជួយធ្វើលូនៅតំបន់ពួកខ្ញុំផងដោយសារតែលូរបស់ពួកខ្ញុំទូទៅហើយផ្ទះជួលដែលជួលក៏មានច្រើនអញ្ចឹងការអនាម័យក៏អត់សូវបានល្អហើយក៏សូមសំណូមពរឲ្យបងប្អូនសម្រាប់នៅក្នុងភូមិខ្ញុំដែរនៅភូមិទាំងអស់ដែរបើសិនជាយើងមានភាពអនាម័យបានល្អក៏យើងលូក៏វាមិនសូវស្ទះហើយនឹងផាសុខភាពក៏វាមិនប៉ះពាល់ច្រើនអញ្ចឹងបងប្អូនធ្វើអានោះទៅបានល្អហើយកាលណាបងប្អូនចេះតែចោលសម្រាប់ផ្ដេសផ្ដាស់ពីភាការនៅក្នុងលូនោះគឺវាបណ្ដាលឲ្យស្ទះនឹងប្រព័ន្ធនេះជួសជុលណាស់បាទទូលូយើងពេលខ្លះទៅតំបន់ខ្លះវាទូតំបន់ខ្លះវាធំប៉ុន្តែអាកណ្ដាធំកាន់តែកាន់តែថែកាន់តែទូកាន់តែថែអញ្ចឹងថែគ្រប់ទាំងធំទាំងទូបាទចាអរគុណច្រើនអរគុណអរគុណអរគុណបាទព្រឹកនេះអ្វីបាទក៏បានបញ្ចប់បាទរវាងបាទលោកព្រះសវត្តនិងប្រជាពលរដ្ឋ70កុសាដែរលោកព្រះសវត្តគាត់នឹងបាទបញ្ចប់នៅ3ចំណុចបាទប្រជាពលរដ្ឋស្នើសុំបាទអត់ចាំឲ្យចូលទៅចាំតែនេះទៅ
មានកម្រងគុំគួនអីជាមួយបងប្រជាបាទទេបាទខ្ញុំស្រឡាញ់គាត់ខ្ញុំចូលចិត្តគាត់តែឡាយតែក្នុងនាមខ្ញុំជាជីវរដ្ឋខ្ញុំសូមសំណូមពរបើកផ្លូវទៅតាមផ្លង់ដែលបានចែងតែប៉ុណ្ណោះអញ្ចឹងណាហើយពួកខ្ញុំក៏គ្មានបានចំពោះគ្រប់ខ្ញុំដែលគាត់ថាខ្ញុំជាអ្នកដឹកនាំមនុស្សឃើញគ្មានដឹកនាំទេសិតតែជាការចូលរួមទាំងអស់គ្នាបាទចូលរួមសហការទាំងអស់គ្នាខ្ញុំគ្មានទួលនីតិណាគួរសិតណាមកដឹកនាំគេដោយអ្នកថ្នាក់ដឹកនាំទេបាទហើយគាត់ថាការដែលផុសព័ត៌មាននេះគឺខ្ញុំផ្ទាល់គ្មានបានទៅពាក់ព័ន្ធជាមួយសារព័ត៌មានណាដែលថាហៅគេមកឬមួយក៏ខ្ញុំមានសិទ្ធិណាឬទួលនីតិណាទៅហៅគេមកទេចុះចម្ពោះឥឡូវនេះការដោះស្រាយរវាងប្រជាពលរដ្ឋជាមួយនឹងលោកព្រឹទ្ធសភាដែលរវាងបកដៅរវាងអាជ្ញាធរថាបងគិតយ៉ាងម៉េចចំពោះការដោះស្រាយនេះការដោះស្រាយនេះវាមានអ្វីជាសម្ពោធនេះគឺ4ចំណុចអញ្ចឹងណាតែការដោះស្រាយនេះគឺតែបានតែ3ចំណុចទេមួយចំណុចទៀតនោះគឺខាងភូមិបាលគាត់បានមកបកស្រាយថាផ្លូវដែលបានកាត់ទុក10ហ្នឹងគឺឥឡូវនឹងវាសល់7ទេទុក7សិនទៅហើយក្រោយដែលរត់កាត់ថ្ងៃណាគឺកាត់ថ្ងៃហ្នឹងទៅតែអ្វីដែលសំណុំដែលប្រជាពលរដ្ឋសំណុំពោលថាសូមឲ្យបើកផ្លូវ10ម៉ែត្រទៅតាមអាលម៉ាប់របស់ភូមិបានគឺមិនទាន់បានអនុវត្តណាមិនទាន់បានព្រមព្រៀងណាឡើយទេប៉ុន្តែការម៉េបរបស់ខាងសូយ៉ាដីគាត់បានចេញមកហើយចេញហើយប៉ុន្តែយើងមិនទាន់អត់ទៅបានអញ្ចឹងបច្ចុប្បន្នតែ7ទេហើយអ្វីដែលពួកខ្ញុំនិងប្រជាពលរដ្ឋទាំងអស់គ្នាដែលសូមតវ៉ានេះគឺតវ៉ាឲ្យបើកផ្លូវទៅតាមអាមាបបាទតែឥឡូវនេះគឺគេនិយាយតែ3ចំណុចទេ4ចំណុចមួយចំណុចទៀតគាត់អត់បានលើកមកទេអញ្ចឹងមួយចំណុចដែលផ្លូវសួរសំណួរនោះថាតើប្រជាពលរដ្ឋទាំងអស់ស្មើចំនួនមែន70មេដៃ70នាក់ការសំណូមពរនោះមានប្រមាណចំណុចសំណូមពរមាន4ចំណុចហើយឥឡូវយើងទទួលបាននេះបាន3ចំណុច3ចំណុចមួយចំណុចទៀតភូមិបាលមួយណាចំណុចណាដែលអត់ចំណុចមួយដែលប្រជាពលរដ្ឋប្រដិនមេដៃចំនួន70មេដៃនោះគឺសូមបើកផ្លូវបាទតាមអាលម៉ាប់របស់ផែនទីភូមិបាលចំនួន10ម៉ែត្រតែមិនទាន់បាននិយាយនៅចំណុចនេះទេបាទអញ្ចឹងយើងទទួលបានតែ3ចំណុចទេណាបងមានចំណុចអីខ្លះដែលទទួលបានបងអាចលើកខ្លីៗចំណុចទី1គឺស្លឹកឈើដែលនៅលើតំបន់របស់ភីវរតអ្នកជិតខាងគាត់ហើយឡានលឺសម្លេងខ្លាំងហើយនឹងចតឡានធ្វើឥឡូវយើងសូមការថាឡើយមានអីសូមសូមបញ្ជាក់ដែរថាត្រង់លោកវិបត្តិថាធ្វើចុះបាញ់មិញនេះបងព្រឹទ្ធសភាក៏សំណូមពរឲ្យថាឥឡូវបើសិនជាគាត់ណាស់ពីមិនទៅសំណូមពរថាអពីដែលយើងមិនធ្វើអីមកយើងរកសមត្ថកិច្ចបាទត្រូវសមត្ថកិច្ចសួរនាំសមត្ថកិច្ចឥឡូវយើងថាបានទីជ្រុលខុសហើយយើងតែមានការសុំទោសលោកព្រឹទ្ធសភាជាសាធារណៈជាទូទៅការនឹងសមត្ថកិច្ចពេលដែលមានខុសឆ្គងគឺខ្ញុំរកសមត្ថកិច្ចជានិច្ចកាលពីឆ្នាំ2019ហ្នឹងខ្ញុំបានទៅសុំប្រាប់ទៅភិនភូមិតាក់ទងជាមួយនឹងផ្លូវតូចហ្នឹងវាថាផ្លូវ10សល់ដល់7ហ្នឹងខ្ញុំប្រាប់ទៅភិនភូមិប្រាប់ទៅចៅសង្កាត់ប្រាប់ទៅខាងខណ្ឌហើយក៏តែគ្មានដំណោះស្រាយទេអញ្ចឹងហើយបានវាទូទៅទៅយើងចេញពីព័ត៌មានអញ្ចឹងខ្ញុំមកដឹងដែរខ្ញុំតែប៉ុណ្្នឹងឯង
គុណអានគាត់ថាមិនគុំទៅជួបគាត់ខ្ញុំគាត់ថាខ្ញុំអត់មានអីត្រូវទៅជួបគាត់កើតដោយសារតែខ្ញុំមានបញ្ហាខ្ញុំប្រាប់អាជ្ញាធរមិនអញ្ចឹងអាជ្ញាធរអ្នកប្រាប់គាត់ខ្លួនគាត់ទេខ្ញុំអត់មានអីទៅប្រាប់គាត់ទេអានេះខ្ញុំគិតទេណាបាទអាជ្ញាធរត្រូវអ្នកដោះស្រាយរឿងហ្នឹងបាទមិនពាក់ព័ន្ធជាមួយខ្ញុំទេខ្ញុំគ្រាន់តែរាយការណ៍ទេហើយខ្ញុំគ្រាន់តែក្នុងវិជីវរដ្ឋក្នុងភូមិគាត់ថាទោះខុសយ៉ាងណាខ្ញុំប្រាប់តែអាជ្ញាធរអញ្ចឹងអាជ្ញាធរគេលេងលោចមិនយឹងគេមិនមែនខ្ញុំទៅដោះស្រាយគាត់ទេបាទអរគុណច្រើនណាបងបងសូមអរគុណច្រើននាំបងបានដងទៅពីរដងទៅនោះគាត់ខ្ញុំមិនបានយល់អត់សក់តែបានគាត់តែគាត់អ្នកបណ្ដឹងនឹងបានធ្វើគាត់ចូលដល់នោះដាក់នឹងមុខធ្លាប់បានចូលនិយាយលេងជាមួយខ្ញុំហើយចឹងអ្នកបងប្អូននឹងសុខនឹងថាតិចទៀតនេះថាខ្ញុំរួយអីវ៉ាន់ទៅនឹងខ្ញុំធ្វើផ្លូវនឹងស្អាតហើយខ្ញុំចាត់ខ្ញុំតង់អីចឹងប៉ុន្តែទៀតពិតមែនដោយសារតែខ្ញុំធ្វើហើយខ្ញុំតែធ្វើផ្លូវនឹងឲ្យស្អាតបានចឹងតង់ទៅបីខាងមុនមកខាងគាត់មិនធ្វើទៅខ្ញុំធ្វើឲ្យស្អាតដែរដោយសារតែទីតាំងនេះខ្ញុំធ្វើសម្រាប់នឹងមុខមកផងឲ្យខ្មែរតង់នេះទីតាំងរបស់ខ្ញុំនេះគឺជាខ្ញុំធ្វើតែចឹងគ្រប់ទីតាំងរបស់ខ្ញុំតែមានទីស្អាតល្អនៅក្នុងបងខ្ញុំតង់ទីតាំងរបស់យើងដើម្បីចូលមកសាខាផងទីមួយថាសុខភាពទីអពុអាហារការរីរបស់ខ្ញុំខ្ញុំខាងខ្ញុំនេះអញ្ចឹងគឺមានចំណុចខ្លួននឹងសិលកររបស់យើងខាងនោះបាទយើងត្រូវបានប្រើអញ្ចឹងទៅអស់នេះគឺយើងត្រូវតែស្អាតសូម្បីតែគូសូមរួមគ្រប់រាល់ថ្ងៃគឺទុកតែមកនៅនេះបងខ្ញុំជាអ្នកខ្ញុំបានការមកជួយផ្សេងមកគូចែកគឺគូដើម្បីសុខភាពជាតិនៅតាមផ្លូវឲ្យបានស្អាតឲ្យបានល្អឲ្យជីកមកយើងមានប្រព័ន្ធទីពីរគឺមានប៉ុន្តែបើសិនជាយើងមានធៀបណាបាច់បានអត់ទៅនឹងបើទទួល lưng điện ba chấm đặt của trong cái này lẽ ở trong cái bản chỉ về khi mình liên lạc lui ấy thế của chấm mục của bọn của cái chuyện của do luôn chứ nó mà dù xong tích đó bạn cái cái trang này chúng ta xong trong môn bạn bạn sau bạn thôi nên chấm rương một này để chấm chụp cho quan tới của quan đại diện បញ្ហានៅកាលរបស់ខ្ញុំខ្ញុំខូចចិត្តខ្លាំងតែបែរនេះតែខ្ញុំបានជួបគាត់ទៅខ្ញុំមានអារម្មណ៍ថាខ្ញុំស្ដាយខ្ញុំគាត់ទៅដល់ដល់មិនបានគិតសម្រាប់បានគិតសម្រាប់គាត់នោះហើយបានគាត់ទៅដល់គាត់ដល់ខ្ញុំចូលបាត់តែបើសិនគាត់បានប្រាប់ដល់ម៉ាក់មុនក៏អស់ចិត្តដែរនោះតែគាត់បានដល់គាត់និយាយថាខ្ញុំត្រូវធ្វើឲ្យម៉េចជាមួយគាត់ហើយស្នាមញញឹមនេះកាន់តែបាទហើយក្នុងនាមបងជាតារា3ម្នាក់ប្រចាំនៅប្រទេសជាតិកម្ពុជាគាត់លើកព័ត៌មានស្ទើរតែថាគ្មានម្នាក់ដែលថាស្អប់បងរីគុណបងនោះបងអត់ដែរមានប្រវត្តិអស្ចារ្យដូចរឿងសំតោណារឿងស្រីញីអី1 3 4 5រឿងប្រវត្តិអស្ចារ្យតែម្ដងទៅរឿងនេះអត់ដែរសោះហ្មងនេះគឺជាលើកដំបូងមកបងហើយមានដល់រហូតដល់70 70គ្រួសារពេលនោះកំណងនោះ70គ្រួសារទៅកន្លែងបងគ្នាទៅកន្លែងបាតកម្មចុះបាទដើម្បីបាទរកភាពយុត្តិធម៌ឲ្យគាត់ចឹងភាពនឹងដូចជាពីបាតកម្មខ្ញុំលើកផងចាប់មកសូមអរគុណជឿនេះ
ទឹកជួយហ្នឹងខ្ញុំមានអរដល់ហើយឲ្យការបានខ្ញុំមានសារទឹកដែរបាទគាត់ទេតាទីទីទីថ្ងៃខ្ញុំយកសិតរកបាទខ្ញុំតាមទៅមកនឹងខ្ញុំបានហោបាទដល់ឡាទូខ្ញុំស្មានតែបងជាតារាល្បីស្មានអត់មានសិទ្ធិស្នាជាមួយនឹងជាបរិបទខាងក្រៅឬស្គាល់បានដែរចេះនឹងចង់តទៅកន្លងចេះនឹងបានអរគុណលោកប្រិមិត្តមកដែលតែងតែមកធ្វើការតាមដានការផ្សាយផ្ទាល់របស់ពេជ្រនោះមកគណៈពេលនេះមកក្រុមការងារខាងយុសូមធ្វើការបញ្ចប់ឡាយត្រឹមនេះមកជួបគ្នារប្រមានថ្មីថ្មីដែលកើតឡើងក្នុងរីពេញក៏ដូចជាបាទតាមបណ្ដាខេត្តនានាជាមួយនឹង App ត្រាន់យុក៏ដូចជា Facebook បាទពេជ្ររបស់ត្រាន់យុបាទអរគុណបាទក្នុងក្រុមលាបាទ